គឺខ្ញុំចង់ធ្វើការបកស្រាយចំពោះអ្នកនាងចំនួននារដីចាដែលគាត់រស់នៅប្រទេសកាណាដាដែរប៉ុន្តែដោយសារទីក្រុងខុសគ្នាចាគឺគាត់នៅប្រហែលជានៅម៉ុងរីអាលចាចំណែកខ្ញុំវិញនៅ Vancouver BC ចាអញ្ចឹងដោយសារคลิปវីដេអូរបស់ខ្ញុំពីលើកមុនខ្ញុំបានធ្វើคลิปវីដេអូ live មួយចាដែលមានប្រធានបទពាក់ព័ន្ធនឹងរឿងបញ្ហាលុយចាដោយសារមានមហាជនចាបងប្អូនមហាជនដែលគាត់គ្រប់គ្រងគណៈបកសង្គ្រោះជាតិចាហើយគាត់សំណុំពរឲ្យខ្ញុំឡាយវីដេអូដើម្បីរីម៉ាញទៅបងប្អូនស្រីចំណូលហើយបងប្អូនចឹងចាស់ខ្ញុំមិនដឹងថាអីប៉ុន្តែបើសិនជាអាយុគេបងយើងក៏មិនដឹងបងប្អូនយើងក៏មិនដឹងប៉ុន្តែខ្ញុំគិតថាប្រហែលជាបងប្អូនឯងពីព្រោះឃើញគាត់នៅលីវហើយខ្ញុំមានកូនមានគ្រួសាររួចហើយចឹងខ្ញុំគិតថាខ្ញុំចាស់អញ្ចឹងខ្ញុំសូមក៏និយាយផ្ដាំផ្ញើទៅបងប្អូនស្រីចំណូលនៅរដីផងចាក្នុងថ្ងៃនេះពេលវេលានេះខ្ញុំសូមធ្វើការបកស្រាយម្ដងទៀតក្រៃលោคลิปវីដេអូទី1របស់ខ្ញុំចាមានការសពេចសពលធ្វើឲ្យបងប្អូនមានការយល់ច្រឡំកាន់តែធំកាន់តែជ្រៅប៉ុន្តែខ្ញុំគិតថាមនុស្សដែលមានស្មារតីរឹងមាំហើយឆ្លាតដូចជាបងប្អូនស្រីហើយមានចំណេះចេះដឹងដូចជាបងប្អូនស្រីចាមិនគួរណាដែលមានគេហៅ miss understand ចឹងទេអញ្ចឹងដើម្បីកុំឲ្យមានការយល់ច្រឡំខ្ញុំសូមធ្វើការបកស្រាយបន្ថែមទៀតអំពីបញ្ហានេះចាតាមពិតចំពោះបញ្ហារឿងលុយ2000ចាដែលមហាជនបានឃើញស្រាប់ហើយអ្វីដែលខ្ញុំលើកយកមកនិយាយគឺអត់មានអីដែលជារឿងផ្ចាញ់ផ្ចាលចាឬក៏ស្អីទេពីព្រោះអ្វីដែលខ្ញុំនិយាយខ្ញុំគិតថាបងប្អូនប្រជាពលរដ្ឋខ្មែរដែលគ្រប់គ្រងគណៈបកសង្គ្រោះជាតិដូចគ្នាហើយគាត់ក៏ធ្លាប់ចាបរិច្ចាគលុយក្នុងការចូលគ្រប់គ្រងគណៈបកសង្គ្រោះជាតិកន្លងមកច្រើនដែរដូច្នេះហើយខ្ញុំគិតថាអ្វីដែលគាត់សំណុំពរខ្ញុំគឺមានផលចំណេញដល់គណៈបកសង្គ្រោះជាតិជាពិសេសក្នុងឱកាសនេះដែលគណៈបកសង្គ្រោះជាតិកំពុងតែត្រូវការថវិកាដើម្បីទ្រទ្រង់ដំណើរការនយោបាយរបស់លោកសំរងស៊ីដើម្បីធ្វើការផ្លាស់ប្ដូរចា៎នឹងធ្វើមាតុភូមិនិវត្តន៍នៅពេលខាងមុខក្នុងពេលឆាប់ៗនេះដូច្នេះហើយខ្ញុំគិតថាអ្វីដែលខ្ញុំនិយាយហើយបើសិនជាខ្ញុំនិយាយទៅធ្វើឲ្យចំណេញដល់ប្រជាពលរដ្ឋខ្មែរចំណេញដល់ប្រទេសខ្មែរហើយចំណេញដល់គណៈបកប្រជាជនគឺខ្ញុំគិតថាវាត្រឹមត្រូវណាស់សម្រាប់ក្នុងការដែលខ្ញុំចំណាយពេលវេលាសម្រាប់ក្នុងការនិយាយរបស់ខ្ញុំចាដូច្នេះហើយអ្វីដែលខ្ញុំនិយាយគឺខ្ញុំមានគោលបំណងល្អទេដោយសារកាលពីមុនលោកសំរងស៊ីបងប្អូនមានចាំឯនៅពេលដែលមានរឿងមួយដែលលោកសំរងស៊ីចាប់ផ្ដើមមានការភ្នាល់ជាមួយហ៊ុនសែនចានឹងធ្វើការចូលស្រុកវិញហើយក៏មានប្រតិកម្មយ៉ាងច្រើនចាចំពោះមហាជនចាអ្នកដែលស្រឡាញ់អ្នកដែលស្អប់សក់គ្រប់ទាំងអស់ចាមានប្រតិកម្មកើតឡើងគឺក្នុងឱកាសនោះចាគឺបងស្រីចំនួននារីនេះគាត់បានប្រកាសនៅក្នុង account Facebook របស់គាត់ថាគាត់ចានឹងចំណាយថវិកាចំនួន2000ដុល្លារសម្រាប់ធ្វើការ support ចាជួយចាដល់បងប្អូនប្រជាពលរដ្ឋខ្មែរដែលហែហោមលោកសំរងស៊ីដើម្បីចូលគុកណាប៉ុន្តែអានឹងការចំនួននឹងគឺគេនិយាយភាសានឹងមែនប៉ុន្តែចំណងនេះគេអត់និយាយភាសានឹងទេគឺវាអត់ប្រុសស្ដាប់មិនមែនយើងដើរចូលគុកទេចាគឺយើងដើរទៅធ្វើការផ្លាស់ប្ដូរយើងដើរទៅទៅរំដោះលទ្ធិប្រជាធិបតេយ្យនិងរំដោះយកសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋបងប្អូនខ្មែរឲ្យរស់ឡើងវិញចាដល់ឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរទាំងជាង16លាននាក់នោះមានលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិសេរីភាពពេញលេញចាអញ្ចឹងការធ្វើមេត្តភូមិនិវត្តរបស់លោកសំរងស៊ីពេលនេះមិនមែនធ្វើមេត្តភូមិនិវត្តដើម្បីដើរចូលគុកឬក៏មិនមែនដើរទៅឲ្យហ៊ុនសែនចាប់ទេអញ្ចឹងត្រឡប់ទៅសម្ដីដែលបងប្អូននារីបានផ្សព្វផ្សាយពីការមុននោះគឺគាត់ថាគាត់សុខចិត្តចំណាយលុយចា2000ដុល្លារដើម្បី support
ចំពោះបងប្អូនទិញបាយទិញទឹកសម្រាប់បងប្អូនដែលហាហោមលោកសំរងស៊ីដើរទៅចូលគុកចាដូច្នេះហើយខ្ញុំចង់ចាំដែរចាការនោះគឺមានខាងដូចជាពួកក្រុមហុករ៉េនឬក៏ស្អីម្ដងឯងនិយាយរួមគឺថាដូចខាងសវណ្ណឬក៏អីម្ដងឯងខាងគណៈបក CPP ចាខ្ញុំចាំអញ្ចឹងគឺបានយកសំណេររបស់ចំនួនអ្នករដីហ្នឹងចាទៅធ្វើការរិះគន់ថាអូស្អីអាណានអ្នកគ្រប់គ្រងលោកសំរងស៊ីមានលុយចំណាយទិញសេរីភាពរបស់បងប្អូនប្រជាពលរដ្ឋខ្មែរដើម្បីកម្ដរលោកសំរងស៊ីចូលគុកស្អីស្អីណាគេរិះគន់សពបែបយ៉ាងទាំងអស់ប៉ុន្តែអានឹងអត់បញ្ហាអត់មានការអីឈឺចាប់ទេពីព្រោះដូចខ្ញុំនិយាយអញ្ចឹងបើសិនជាមានការរិះគន់ពីគណៈបកប្រជាជនគឺយើងចាត់ទុកថាអត់បញ្ហាពីព្រោះវាជាប្រតិកម្មរបស់ខ្មាំងមកលើយើងពីព្រោះក្នុងនាមខ្ញុំជាអ្នកដែលគ្រប់គ្រងគណៈបកសង្គ្រោះជាតិហើយចំនួនអ្នករដីក៏ជាអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិដូចគ្នាដែរដូច្នេះហើយខ្ញុំទោះបីខ្ញុំធ្លាប់មានការប៉ះពាកប៉ះសម្ដីជាមួយចំនួនអ្នករដីក៏ដោយប៉ុន្តែខ្ញុំមិនដាច់ចាត់ទុកចំនួនអ្នករដីគឺជាខ្មាំងទេតែខ្ញុំតែងចាត់ទុកថាគណៈបក CPP គឺជាខ្មាំងរបស់ខ្ញុំអាហ្នឹងសម្រាប់ខ្ញុំណាអញ្ចឹងអ្វីដែលខ្ញុំនិយាយបកស្រាយគឺក្នុងឱកាសនេះនៅពេលដែលបងម្នាក់នោះគាត់រំលឹកខ្ញុំអញ្ចឹងគាត់ថាបើសិនជាចំនួននារដីឥឡូវគឺជាអ្វីដែលចំនួននារដីនិយាយពីមុនចាគឺអត់ទាន់ដល់ពេលទេប៉ុន្តែឱកាសនេះគឺជាឱកាសដែលគណៈបក្សសង្គ្រោះជាតិយើងត្រូវការធនធានចាដូច្នេះហើយបងហ្នឹងក៏គាត់បានរីម៉ាញខ្ញុំខ្ញុំថាគាត់ថាអាចារ្យដាវីបើហែងរីម៉ាញចំនួននារដីបានថាកាលហ្នឹងចំនួននារដីសន្យាថាបើសិនជាលោកសំរងស៊ីដើរចូលស្រុកណាធ្វើមាតុភូមិនិវត្តគាត់នឹងចូលថវិកាចំនួន2000ដុល្លារដូច្នេះហើយគាត់ថាឲ្យចេញវីដេអូមួយដើម្បីរីម៉ាញបើសិនជាចំនួននារដីចាគាត់ជួយឧបត្ថម្ភថវិកាចំនួន2000ដុល្លារហើយមានកដាស់បានតសើដូចខ្ញុំធ្វើចែកជូនបងប្អូនប្រជាពលរដ្ឋឃើញកន្លងមកណាពីព្រោះមានបងប្អូនមួយចំនួនដែលគាត់ចូលលុយតាមចូលថវិកាតាមរយៈខ្ញុំចាហើយខ្ញុំមានចែកវិក័យប័ត្រគឺបានសរសើរបញ្ជាក់ពីលោកសំរងស៊ីមានសញ្ញាអីត្រឹមត្រូវចាការដែលយើងសញ្ញាមានបានសរសើរត្រឹមត្រូវហ្នឹងមិនមែនបានន័យថាយើងយកលុយមកទិញបានសរសើរហ្នឹងទេចាខ្ញុំសូមជម្រាបបងប្អូនឲ្យបានយល់ហើយឲ្យបានជ្រាបពីបញ្ហាហ្នឹងចាគឺបានសរសើរនេះគឺជាការដែលថ្លែងអំណរគុណអស់ពីបេះដូងរបស់លោកសំរងស៊ីដែលគាត់ចាកោតសរសើរនៅទឹកចិត្តរបស់បងប្អូនដែលបងប្អូនចែករំលែកនៅថវិកាដែលបងប្អូនបានមកដោយកម្លាំងនិជាមរបស់បងប្អូនចាគឺទឹកលុយដែលបានសត្វសម្រាប់ជួយទៅលើកមាតុភូមិរបស់ខ្មែរដូច្នេះក្នុងនាមគាត់ដែលជាអ្នកប្រធានបកមួយចាឬក៏ស្អីមួយអញ្ចឹងគាត់ទទួលថវិកាពីបងប្អូនគាត់អត់មានអ្វីតបស្នងបងប្អូនវិញទេក្រៅពីសេចក្តីថ្លែងអំណរគុណអស់ពីចិត្តអស់ពីបេះដូងសម្រាប់បងប្អូនប្រជាពលរដ្ឋទាំងអស់ដូច្នេះហើយក្រដាស់នេះគឺជាភ័ស្តុតាងអំណះអំណាងដើម្បីបញ្ជាក់ថាទី1បញ្ជាក់ថាលុយរបស់បងប្អូនគឺទៅដល់ថ្នាក់លើសាខារបស់គណៈបក្សសង្គ្រោះជាតិណាគឺមានភ័ស្តុតាងច្បាស់លាស់មិនមែនថាខ្ញុំប្រមូលលុយបងប្អូនបោកប្រាស់លុយបងប្អូនអត់មានអំណះអំណាងអត់មានសម្បត្តិស្នាមអត់មានស្អីទាំងអស់ទេគឺមានអំណះអំណាងមានសម្បត្តិស្នាមទាំងអស់គឺអ្វីដែលខ្ញុំធ្វើការកន្លងមកដែលខ្ញុំពាវនាលហ្នឹងគឺលុយហ្នឹងចាគឺខ្ញុំធ្វើទៅតាមថ្នាក់លើគេចាក់តាំងមកចាគឺគេតម្រូវឲ្យនៅក្នុងសាខានីមួយនីមួយចាត្រៀមលុយត្រៀមស្បៀងដើម្បីចូលរួម support នៅក្នុងការធ្វើមាតុភូមិនិវត្តរបស់លោកសំរងស៊ីចូលទៅធ្វើមាតុភូមិនិវត្តនៅក្នុងពេលឆាប់ឆាប់នៅក្នុងឆ្នាំ2019នេះចាអញ្ចឹងអ្វីៗដែលខ្ញុំធ្វើគឺទៅធ្វើទៅតាមការងាររបស់ថ្នាក់លើដាក់ឲ្យចាពីព្រោះគេឲ្យទៅតាមសាខានីមួយនីមួយស្វែងរកលុយមូលនិធិដូច្នេះហើយ
បងប្អូនមហាជនបានឃើញស្រាប់ហើយមានបណ្ដាញមនុស្សមួយចំនួនវាយប្រហារខ្ញុំពីគ្រប់មជ្ឈដ្ឋានចាប៉ុន្តែគ្រប់មជ្ឈដ្ឋានហ្នឹងមិនមែនចេញមកពីណាទេបងប្អូនមិនមែនចេញមកពីគណៈបក CPP ទេគឺមជ្ឈដ្ឋានចេញមកពីដង្កូវនៅក្នុងគណៈបក្សសង្គ្រោះជាតិដូចគ្នាដែរហើយនៅក្នុងឱកាសនេះដែរខ្ញុំក៏ទំសង្ឃឹមហើយក៏ទន្ទឹងរង់ចាំមើលថាតើថ្នាក់ដឹកនាំចាមានវិធានការអ្វីដើម្បីទប់ស្កាត់ដង្កូវមួយនឹងកុំឲ្យរុករៀនស៊ីរូងផ្ទៃក្នុងរបស់គណៈបក្សសង្គ្រោះជាតិតទៅទៀតបងប្អូនពិចារណាមើលបើសិនជាយើងស្ថិតនៅក្រោមឆាត់គណៈបក្សសង្គ្រោះជាតិដូចគ្នាខ្ញុំធ្វើការបំរើទៅតាមគោលការណ៍របស់គណៈបក្សចាទៅតាមថ្នាក់លើចាត់តាំងមកប៉ុន្តែអ្នកដទៃទៀតក្រំតែមាននាមមានអំណះអំណាងថាខ្លួនឯងគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិដែរតែបែរជាមកវាយប្រហារខ្ញុំថាខ្ញុំដើរបោកលុយគេចាខ្ញុំអស់វិធានការរកលុយធ្វើស្រីខូចឡើងបានហើយខ្ញុំដើរមកបោកប្រាស់លុយគេចាអានឹងសួរថាតើវាមានតម្លាភាពសម្រាប់ខ្ញុំទេតើវាមានយុត្តិធម៌សម្រាប់ការលះបង់របស់ខ្ញុំទេអញ្ចឹងខ្ញុំសង្ឃឹមថាថ្នាក់ដឹកនាំខាងលើចាមេត្តាជួយរកយុត្តិធម៌សម្រាប់ខ្ញុំផងពីព្រោះកន្លងមកអ្វីដែលខ្ញុំធ្វើដើម្បីជាតិចាខ្ញុំអត់ចង់បានការតបស្នងពីមាតុភូមិត្រឡប់មកវិញទេហើយខ្ញុំក៏អត់ដែលចង់បានបានតសារពីថ្នាក់ដឹកនាំណាដែរតែអ្វីដែលខ្ញុំចង់បានគឺខ្ញុំស្រឡាញ់នូវភាពយុត្តិធម៌និងតម្លាភាពរបស់ខ្ញុំចាហេតុអីបានខ្ញុំចង់មានការផ្លាស់ប្ដូរចាពីព្រោះនៅក្នុងរបបហ៊ុនសែនគឺជារបបមួយដែលពុករលួយចាដល់ពេលអញ្ចឹងហើយខ្ញុំចង់ឲ្យមានការផ្លាស់ប្ដូរដូច្នេះហើយបើសិនជានៅក្នុងគណៈបកសង្គ្រោះជាតិចាអត់មានតម្លាភាពសម្រាប់ខ្ញុំក៏វាអយុត្តិធម៌ដែរសម្រាប់ខ្ញុំពីព្រោះអ្វីដែលខ្ញុំធ្វើគឺខ្ញុំបម្រើជាតិខ្ញុំបម្រើគោលការណ៍របស់គណៈបកមិនមែនខ្ញុំបម្រើបុគ្គលខ្លួនឯងទេដូច្នេះហើយថាវិការដែលខ្ញុំបានមកគឺខ្ញុំមានវិក័យប័ត្រដែលបញ្ជាក់ពីឯកឧត្តមសមរង្ស៊ីច្បាស់លាស់ខ្ញុំមានឯកសារមានលិខិតឬក៏សញ្ញាចុះហត្ថលេខាពីឯកឧត្តមសមរង្ស៊ីប៉ុណ្ណឹងហើយនៅតែគេចោទប្រកាន់ថាខ្ញុំជាអ្នកដើរបោកប្រាស់គេទៀតអញ្ចឹងបានន័យថាអ្នកឯងដែលកំពុងចោទប្រកាន់ខ្ញុំហ្នឹងមិនមែនចេញពីគណៈបក្សសង្គ្រោះជាតិទេសូម្បីតែសញ្ញារបស់លោកប្រធានសមរង្ស៊ីដែលជាប្រធានស្ដីទីរបស់គណៈបក្សសង្គ្រោះជាតិឲ្យឡើងកលៅឡៅនៅលើបណ្ណសាសាដែលចែកជូនទៅលើសប្បុរសជនដែលផ្ដល់ថវិកាតាមរយៈខ្ញុំហើយនៅតែអ្នកឯងបដិសេធថាខ្ញុំដើរបោកប្រាស់គេទៀតអានឹងបានន័យថាអ្នកឯងមិនមែនជាមនុស្សនៅក្នុងគណៈបក្សសង្គ្រោះជាតិទេអ្នកឯងអត់មានបំណងល្អនៅក្នុងគណៈបក្សសង្គ្រោះជាតិទេណាខ្ញុំសូមជម្រាបអញ្ចឹងហើយត្រឡប់ទៅរឿងចំនួននារដីវិញទៀតចា៎គឺបងនឹងគាត់ថាបើសិនជាចំនួននារដីចា៎គាត់គោរពតាមពាក្យសន្យារបស់គាត់ចាដែលគាត់និយាយថាគាត់នឹងបរិច្ចាគលុយចំនួន2000ដុល្លារដើម្បីជួយទ្រទ្រង់គណៈបក្សសង្គ្រោះជាតិអញ្ចឹងខាងគាត់ក៏ហ៊ានចូល2000ដុល្លារទៀតដែរនៅពីលើឲ្យស្មើនឹងលុយចំនួននារដីដែលបានសន្យាថាជួយចានៅការធ្វើមិត្តភូមិនិវត្តរបស់ឯកឧត្តមសំរងស៊ីដូច្នេះហើយខ្ញុំគិតថាអ្វីដែលខ្ញុំចង់និយាយវីដេអូឃ្លីបគឺចំណេញដល់គណៈបក្សសង្គ្រោះជាតិខ្ញុំអត់ខ្វល់ថាចំនួននារដីត្រូវស្ដាប់ខ្ញុំឲ្យច្បាស់ណាខ្ញុំអត់ខ្វល់ថាបងអូនស្រីចំនួននារដីចូលលួយតាមរយៈខ្ញុំឬចូលលួយតាមរយៈអ្នកណាទេពីព្រោះអ្វីដែលខ្ញុំឃើញបងអូនយល់ច្រឡំគឺបងអូនថាខ្ញុំគឺជាអនុប្រធានសាខាប្រចាំ British Columbia ចា៎ហើយបងឯងគឺជាមនុស្សនៅក្នុង Ontario អញ្ចឹងដែលពេលខ្ញុំប្រាពាក្យហ្នឹងលើកឡើងតែខ្ញុំហ្នឹងគឺជាមេរបស់បងអូនឬយ៉ាងម៉េចខ្ញុំសូមជម្រាបថាបងអូនមាន understand ត្រង់ចំណុចហ្នឹងទឹកប្រាក់ចំនួន2000ដុល្លារមិនឲ្យបងអូនចូលតាមរយៈចិននាវីវ៉ាន់ទេខ្ញុំគ្មានសិទ្ធអីឯណាទៅឲ្យបងអូនចូលមកតាមរយៈខ្ញុំទេណា
គឺគ្រាន់តែចង់បានថាបងអូនចូលតាមរយៈណាក៏ដោយឲ្យតែមានលិខិតបញ្ជាក់ឬក៏ប័ណ្ណសរសើរដែលគេបញ្ជាក់ជាភ័ស្តុតាងថាដោយខ្ញុំចែកជូនបងប្អូនអញ្ចឹងណាចាគឺចេញមានសញ្ញាពីឯកឧត្តមសំរងស៊ីថាអូបងស្រីស្អីមីសចំនួននារីបានឧបត្ថម្ភថវិកាចំនួន2000ដុល្លារដើម្បីទ្រទ្រង់គណៈបកសង្គ្រោះជាតិអីចឹងណាចាគឺដោយលិខិតដែលខ្ញុំចែកជូនបងប្អូនឯគាត់ចូលថវិកាតាមរយៈខ្ញុំអញ្ចឹងចាឲ្យតែបានអញ្ចឹងមកខ្ញុំនឹងបាន2000ដុល្លារទៀតពីបងម្នាក់ដែលគាត់ឲ្យខ្ញុំជួយចេញឡាយវីដេអូឃ្លីបដើម្បីរីម៉ាញទៅបងស្រីចំនួននារីដូច្នេះហើយកុំឲ្យមានការយល់ច្រឡំចាលុយ2000ដុល្លារហ្នឹងមិនមែនចូលមកខ្ញុំចិនដាវីវ៉ាន់ទេចាគឺចូលទៅតាមប្រធានសាខារបស់បងនៅអន្តរយោហ្នឹងចាប្រធានសាខាហ្នឹងគាត់មុខនឹងចេញកណ្ដាស់ដូចគ្នាដែរពីព្រោះគោលការណ៍របស់ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិគេចែកលិខិតនឹងទៅតាមសាខានីមួយៗគ្រប់សាខាទាំងអស់មិនមែនមានសម្រាប់តែខ្ញុំចិនដាវីនៅប្រចាំសាខាកាណាដាទេចាអញ្ចឹងខ្ញុំសូមជម្រាបចាពីព្រោះជួនកាលបងចំនួននារីក្រំតែជាសកម្មជនខ្ញុំមិនដឹងថាតួនាទីគាត់អីពីព្រោះនៅក្រោមគណៈបកសង្គ្រោះជាតិនៅតាមសាខានីមួយៗតែតែមានបុគ្គលិកគេបន្តទៀតហ្នឹងហើយមានប្រធានចាពីតំបងមកប្រធានបន្ទាប់មកអនុប្រធានប្រចាំសាខាបន្ទាប់មកអគ្គលេខាប្រចាំសាខាបន្ទាប់មកក៏កន្លែងខ្លះដែលគេធំទៅគេមានគេហៅថាប្រធានស្ត្រីចានឹងប្រធានយុវជននឹងបើសិនជាសាខាគេធំឥឡូវខ្ញុំដូចឧទាហរណ៍ថាអញ្ចេះដូចជាគណៈបកសង្គ្រោះជាតិចានៅអាមេរិកានេះចាដែលមានប្រធាននឹងគឺលោកអង្គរធីចាហើយអនុប្រធានគឺលោកជាកំលីហើយនៅក្រោមសង្គ្រោះជាតិ CNRP A ហ្នឹងគឺគេមានស្លាបរបស់គេចាបន្ទាប់ពីប្រធានគឺលោកអង្គរធីចាអនុប្រធានគឺលោកជាកំលីចាហើយអគ្គលេខាធិការគឺលោកសុំតិតឆាសុំហើយគេមានស្លាបរបស់គេចាគឺគេមានប្រធានយុវជនស្អីតោះទៀតហើយក៏ប្រធានស្ត្រីខ្ញុំប្រធានយុវជនខ្ញុំអត់ដឹងច្បាស់ទេចាមិនដឹងថាគាត់ឈ្មោះអីខ្ញុំសូមអភ័យទោសផងពីព្រោះច្រើនពេកចាពីព្រោះសាខានៅខាងក្រៅប្រទេសហ្នឹងបងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់ចាសង្គ្រោះជាតិដែលនៅខាងក្រៅប្រទេសគឺសង្គ្រោះជាតិនៅខាងក្រៅប្រទេសគឺធំណាស់អញ្ចឹងមានច្រើនសាខាណាស់ចានៅគ្រប់ខេត្តគ្រប់ប្រទេសគ្រប់អីទាំងអស់ខ្ញុំស្កាក់ចាំអត់អស់ហើយក៏ស្គាល់អត់អស់ដូចគ្នាដែរចាហើយអញ្ចឹងនៅក្រោមស្លាបរបស់គណៈបកសង្គ្រោះជាតិហ្នឹងវាមានប្រធានស្ត្រីនិងប្រធានយុវជនប៉ុន្តែខ្ញុំដឹងថាប្រធានស្ត្រីរបស់គណៈបកសង្គ្រោះជាតិ USA ហ្នឹងគឺបងស្រីកំហ៊ុនអីវ៉េឈ្មោះអីកំហ៊ុនតិចខ្ញុំអត់ច្បាស់ទេកតុយ last name គាត់ខ្ញុំមិនដឹងថាខ្ញុំអានត្រូវឬអត់ទេចាអញ្ចឹងបើសិនជាត្រឡប់ទៅបងចំនួននេះដីវិញនៅខាងអន្តរយោមានប្រធានសាខាមានអនុប្រធានសាខាអញ្ចឹងបងអូនមិនចាំបាច់ថាបងទៅលុបថ្លើមប្រធានសាខាណាមួយតើតាបងអូនឯងចូលលុយតាមរយៈបងអីអញ្ចឹងទេណាខ្ញុំសូមជម្រាបអញ្ចឹងមិនមែនថាចំនួននៃរដីត្រូវទៅចូលលុយតាមរយៈចិនដាវីទេចាចូលតាមរយៈណាក៏ដោយឲ្យតែមានលិខិតបញ្ជាក់ថាខ្លួនឯងបានចូលទៅក្នុងគណៈបកសង្គ្រោះជាតិហើយមានសញ្ញាមាន certificate ចេញពីឯកឧត្តមសំរងស៊ីក្នុងការខ្លែងណកូនអានឹងខ្ញុំចំណាញ់បាន2000ដុល្លារទៀតចាពីបងម្នាក់ដែលគាត់ថាគាត់ចង់ឃើញចំនួននារីហ្នឹងតើចំនួននារីហ្នឹងនិយាយគោរពតាមច្បាប់សន្យាអត់ចាហ៊ានលះបង់ដោយការដែលគាត់និយាយមែនឬក៏អត់ឬក៏គាត់គ្រាន់តែនិយាយលេងចាអញ្ចឹង
បើហ៊ានគេហ៊ានដាក់2000បើហ៊ានគេឲ្យយើង2000ដូចគ្នាណាគេដាក់2000អញ្ចឹងអ្វីដែលខ្ញុំនិយាយគឺខ្ញុំថាបើខ្ញុំនិយាយទៅបានផលខ្ញុំអាចចំណេញបានប្រាក់4000ដុល្លារទៅជួយគណៈបកសង្គ្រោះជាតិយើងទាំងអស់គ្នាមិនមែនថា4000ដុល្លារបានមកខ្ញុំជាចិនដាវីដែលខំនិយាយនេះទេអត់មានទេចាចិនដាវីគឺ0អត់មានបានអីទេអញ្ចឹងខ្ញុំសូមបញ្ជាក់ឲ្យចំនួននារីបានយល់ពីបញ្ហានឹងផងហើយខ្ញុំឃើញចំនួននារីចាផុសសំណេចាផុសសំណេមកទៀតចាអគាត់ថាគាត់ថាគាត់ក្រណាស់ឯណានោះចាមកខ្ញុំអានសំណេគាត់ដើម្បីកុំឲ្យខុសណាហ្នឹងហើយខ្ញុំនិយាយបញ្យលបងប្អូនទាំងអស់ហើយក៏ខ្ញុំព្យាយាមបញ្យលចំនួននេះដីដែរកុំឲ្យយកคลิปវីដេអូខ្ញុំទៅគិតខុសចានិយាយខុសហើយឆ្លើយតបខុសចាគាត់ថាមានអ្នកចាំឃ្លាំមើលខ្ញុំអានេះបន្ទាប់មកពីមុនគាត់និយាយមួយទៀតចាពីមុនគាត់និយាយពាក្យនេះខ្ញុំរង់មើលសិនចាពាក្យហ្នឹងនឹងនៅណាដែលខ្ញុំបញ្ជូនទៅក្រោយពីគាត់បានឃើញវីដេអូរបស់ខ្ញុំគាត់បានឆ្លើយតបមកវិញចាតាមការសរសេរនៅលើ status របស់គាត់ចាប៉ុន្តែខ្ញុំគិតថាអ្វីដែលគាត់ឆ្លើយហ្នឹងគឺអត់ទេគឺបានន័យថាគាត់ misunderstand ជាមួយខ្ញុំចាអញ្ចឹងខ្ញុំក្រំខ្ញុំអត់មានឱកាសដើម្បីបកស្រាយត្រឡប់ទៅវិញអញ្ចឹងខ្ញុំដូចខ្ញុំនិយាយប្រាប់បងប្អូនឯងកន្លងមកណាថាខ្ញុំអត់សូវខ្ញុំអត់សូវចូលចិត្តសរសេរនៅក្នុង comment ទេបងប្អូនចាខ្ញុំចូលចិត្តនិយាយជាវីដេអូឃ្លីបចាអញ្ចឹងចំណុចខ្សោយរបស់ខ្ញុំគឺខ្ញុំអត់ចូលចិត្តសរសេរនៅក្នុង comment តែប៉ុណ្្នឹងឯងចាអញ្ចឹងខ្ញុំសូមរកមើលសំណេររបស់គាត់ពីមុនដែលគាត់បញ្ជូនមកឲ្យខ្ញុំចានេះគឺនេះចាគាត់យកคลิปវីដេអូខ្ញុំហើយគាត់យកទៅសំណេរសរសេរបើលើថាលោកអើយលោកប្រចាំកាណាដាឬប្រចាំ British Columbia ក៏សួរអញ្ចឹងណាហ្នឹងហើយខ្ញុំសូមឆ្លើយប្រាប់បងប្អូនថាខ្ញុំប្រចាំនៅកាណាដាដែរហើយក៏ប្រចាំនៅក្នុង British Columbia ដែរគាត់សួរបានថាខ្ញុំហ្នឹងធ្វើការនឹងខ្ញុំប្រចាំប្រទេសកាណាដាទាំងមូលអីមិនមែនប្រចាំប្រទេសកាណាដាទាំងមូលទេគឺមួយផ្នែកតូចចាគឺក្នុងខេត្តមួយនៃប្រទេសកាណាដា British Columbia ណាហ្នឹងហើយហើយក៏ថាបើប្រចាំកាណាដាអញ្ចឹងគឺមេប្រចាំអនតាយោដែរហើយចាអញ្ចឹងខ្ញុំសូមជម្រាបខ្ញុំមិនមែនជាមេប្រចាំកាណាដាទេចាគឺប្រចាំខេត្តមួយនៃ British Columbia ចាអញ្ចឹងខ្ញុំសូមជម្រាបថាខ្ញុំមិនមែនជាមេទូតប្រទេសកាណាដាទេចាគឺខ្ញុំសូមជម្រាបបងប្អូនចាជួនកាលបងប្អូនមហាជនមួយចំនួនគាត់អត់យល់ជ្រៅទេពីរឿងបញ្ហាសង្គ្រោះជាតិអ្នកខ្លះគ្រប់គ្រងគណៈបកសង្គ្រោះជាតិមែនតែអត់ដឹងពីរឿងថាអ្នកណាជាសកម្មជនរបស់គណៈបកសង្គ្រោះជាតិនៅឯណាណាខ្លះទេពីព្រោះគាត់អត់ដឹងខាងក្រៅស្រុកចាអញ្ចឹងកុំថាឡើយតែបងប្អូននៅក្នុងស្រុកខ្មែរអត់ដឹងសូម្បីតែចំនួននេះរដីនេះក៏គាត់អត់ដឹងដែរបានគាត់និយាយអញ្ចឹងណាអញ្ចឹងខ្ញុំសូមថាអញ្ចែបខ្ញុំមិនមែនជាមេប្រចាំប្រទេសកាណាដាទេខ្ញុំគឺជាអនុប្រធានមួយចានៅប្រចាំសាខាក្នុង British Columbia នៃប្រទេសកាណាដាគឺមួយផ្នែកមួយខេត្តតូចមួយខេត្តមួយនៃប្រទេសកាណាដាចាដូច្នេះហើយបងស្រីនៅប្រទេសកាណាដាដូចគ្នាដែរតែនៅអនតាយូ right អញ្ចឹងខ្ញុំមិនមែនជាមេរបស់បងនៅអនតាយូនឹងទេណាខ្ញុំសូមជម្រាបចាំកុំឲ្យ misunderstand អី
ចាហើយខ្ញុំដោយសាររូបនេះគេកូពីផ្ញើមកហើយកន្លែងស៊ីមកខ្ញុំអត់ដឹងថានិយាយបានន័យថាម៉េចអញ្ចឹងខ្ញុំគ្រាន់តែបកស្រាយប៉ុណ្ណឹងចាគាត់ថានេះបើមេនៅអន្តាយោគឺជាមេខ្ញុំដែរចាខ្ញុំមិនមែនជាមេរបស់ចំនួននេះរដីទេចាគ្រាន់តែជាសកម្មជនមួយរបស់គណៈបកសង្គ្រោះជាតិប្រចាំ British Columbia តែប៉ុណ្ណោះហើយគេផ្ញើឲ្យខ្ញុំស្ដាប់នឹងណាហ្នឹងហើយខ្ញុំគិតថាពីមុនខ្ញុំភ័យតើថានៅពេលខ្ញុំឡាយវីដេអូប្រហែលជាបងអូនអត់បានឮបានឃើញទេហើយខ្ញុំបារម្ភថាបើសិនជាបងអូនអត់បានឮបានឃើញខ្ញុំខំពៀវនីយឲ្យបងប្អូនជួយ share ផងណាប៉ុន្តែ share ផ្លែអត់បានឮបានឃើញទៀតប៉ុន្តែដោយសារទោះបីជាយើងប្លុកគ្នាយ៉ាងណាក៏ដោយសម័យនេះក៏នៅមានភ្នែកទិព្វជាទិព្វមិនអាចប្លុកគ្នាចិត្តដែរដូច្នេះហើយខ្ញុំសប្បាយចិត្តណាស់នៅពេលដែលឃើញបងអូនអានបានឃើញវីដេអូរបស់ខ្ញុំដូច្នេះហើយខ្ញុំសូមជម្រាបថាអ្វីដែលខ្ញុំនិយាយគឺខ្ញុំសប្បាយចិត្តពីព្រោះបានខ្ញុំចង់និយាយឲ្យបងអូនដឹងនៅពេលដែលបងអូនដឹងខ្ញុំមានផលចំណេញចាគឺមិនមែនចំណេញសម្រាប់ប្រយោជន៍ខ្ញុំទេគឺខ្ញុំមានផលចំណេញបើសិនបងអូនដឹងហើយបងអូនអូអញខ្មាស់គេអញអត់ហ៊ានស្ដោះឲ្យលេវិញទេចាលុយ2000ដុល្លារប្រកាសប្រាប់បងប្អូនមហាជនអញ្ចឹងអ្វីដែលយើងធ្វើមនុស្សយើងគេថាសម្ដីបាក់អត់រនាបបាក់យករនាបជួសសម្ដីហួសមិនអាចជួសបានទេអញ្ចឹងបងអូនខំនិយាយថាបងអូនឲ្យ2000ហើយមិនដែលមនុស្សម្នាក់ម្នាក់ស្រឡាញ់គេទៅយុសងប់មិនដែលយើងស្ដោះឲ្យលេបវិញអញ្ចឹងខ្ញុំគិតថាអញ្ចឹងអញ្ចឹងខ្ញុំគិតថាអ្វីដែលខ្ញុំនិយាយខ្ញុំចំណេញ2000រួចបាត់ទៅហើយចំណេញពីប្អូនចាមិនមែនចំណេញពីប្អូននឹងមកដាក់ក្នុងកប៉ាល់ខ្ញុំទេចំណេញ2000ដុល្លារពីប្អូនដើម្បីចូលទៅក្នុងគណៈបកសង្គ្រោះជាតិហើយចំណេញ2000ដុល្លារទៀតពីខាងបងម្នាក់នោះដែលគាត់ឲ្យខ្ញុំជួយនិយាយវីដេអូនេះផ្ដាំផ្ញើទៅប្អូននឹងគឺចំណេញបាន4000ដុល្លារទៅក្នុងគណៈបកសង្គ្រោះជាតិរឿងអីដែលខ្ញុំមិននិយាយខ្ញុំត្រូវតែនិយាយណាដើម្បីប្រយោជន៍រួមទេមិនមែនដើម្បីលុយនឹងបាន4000មកលើចិនតាវីណាអញ្ចឹងខ្ញុំសូមជម្រាបថាមិនចាំបាច់បងអូនផ្ញើលុយនឹងមកផ្ញើមកចូលរួមតាមរយៈខ្ញុំចិនតាវីវ៉ាន់នៅ British Columbia ទេចាគឺបងអូនចូលតាមមេដឹកនាំរបស់បងអូននៅអនតាយោនោះទៅចាខាងមេដឹកនាំប្រចាំសាខាហ្នឹងគេនឹងចេញលិខិតបណ្ណសរសើរដែលមានបញ្ជាក់ពីលោកអាដាមសំរងស៊ីចាអញ្ចឹងពេលដែលបងពេលដែលចំនួននេះរដីហ្នឹងគាត់បានក្រដាស់ហ្នឹងមកហើយគាត់ផុសនៅលើទំព័រ Facebook របស់គាត់អញ្ចឹងមកតែ friend ហ្នឹងបាន copy អាហ្នឹងយកឲ្យខ្ញុំមើលចាអញ្ចឹងខ្ញុំក៏សន្យាដែរថាលុយដល់2000ដុល្លារដែលខាងម្នាក់ទៀតដែលឲ្យខ្ញុំនិយាយនោះខ្ញុំក៏ជាអ្នកទៀមទាពីខាងនោះដែរខ្ញុំនឹងមានយកលុយ2000ដុល្លារពីខាងហ្នឹងបញ្ចូលទៅក្នុងគណៈបកសង្គ្រោះជាតិឲ្យមានក្រដាស់ចាដែលចេញបានសរសើរពីលោកប្រធានសំរងស៊ីដូចគ្នាដូច្នេះហើយដើម្បីជាភ័ស្តុតាងបញ្ជាក់ថាគណៈបកសង្គ្រោះជាតិចំណេញបាន4000ដុល្លារណាអញ្ចឹងខ្ញុំធ្វើអ្វីក៏ដោយគឺត្រូវការមានតម្លាភាពនិងភ័ស្តុតាងច្បាស់លាស់អូខេចាអញ្ចឹងត្រឡប់មកសំណេរទី2របស់គាត់ចាខ្ញុំរមើលសិនបងប្អូនមិនហត់មកណាស់វិញហើយចាគាត់បានសរសេរសំណេរទី2ទៀតចាគាត់ថាមានអ្នកខ្លះចាំឃ្លាំមើលខ្ញុំថាតើខ្ញុំបរិច្ចាគប្រាក់2000ដុល្លារតាមការសន្យាឬក៏អត់គេទាមទារឲ្យមានលិខិតថ្លែងអំណរគុណពីលោកសំរងស៊ីទៅទៀតទៅគេជឿចាបើអត់មានលិខិតថ្លែងអំណរគុណពីលោកសំរងស៊ីធ្វើម៉េចខ្ញុំបានទារលុយពីខាងផ្នែកមកខាងទៀតដែលគេថាឲ្យជួយ2000ដុល្លារគេថាបើសិនជាចំនួននេះរដីនឹងជួយត្រូវតែមានលិខិតដើម្បីបញ្ជាក់ថាចំនួននេះរដីនឹងជួយគេមែនទើបគេក៏ចូល2000ដុល្លារហើយក៏គេមានលិខិតបញ្ជាក់ដូចគ្នាដែរអញ្ចឹងវា
អ្វីក៏ដោយធ្វើអត់មានអីខុសទេគឺសិតតែជាការបញ្ជាក់ទៅយើងឲ្យមានតម្លាភាពគេហៅថាផ្ោះតាងនៅតម្លាភាពរៀងរៀងខ្លួនឥឡូវបើសិនជាបងស្រីឯងចំនួននេះឯងចូល2000ដុល្លារឲ្យមានលិខិតបញ្ជាក់ថ្លៃអំណរគុណពីលោកសំរងស៊ីហើយស្អាប់ថាឯណាមកខាងទៀតដែលថាមាន2000នោះហើយទៅខ្ញុំថាអូ2000ខ្ញុំចូលទៅថ្នាក់លើប្រេសស្មានតែបងស្រីឯងសុកចិត្តទេអត់សុកចិត្តទេបងស្រីឯងត្រូវតែទៀមទាឲ្យមានលិខិតបញ្ជាក់ដូចគ្នាដែរដូច្នេះហើយយើងធ្វើអ្វីគឺត្រូវតែមានផ្ោះតាំងនិងតម្លាភាពនោះគឺជាភាពត្រឹមត្រូវមួយដែលយើងត្រូវតែសប្បាយចិត្តទាំងអស់គ្នាអញ្ចឹងអាហ្នឹងមួយហើយហើយគាត់ថាខ្ញុំក្រណាស់ចាជួយតាមមើលផងបងប្អូនក្រែងមិនបានធ្វើតាមសន្យាអារឿងមានឬក្រគេអត់មានណាជន់កយើងទេបងអូនណាមិនដើមានណាទៅជន់កអ្នកឯងត្រូវទៅជួយអញ្ចេះជួយអញ្ចោះទេណាបងឯងមានក្តោយក្រក្តោយប៉ុន្តែអ្វីដែលបងនិយាយបងស្មានតែអូនឯងជួយមែនទេបានបងខំនិយាយបើសិនណាពេលដែលអូនឯងនិយាយនោះថាអូកំនឹងខ្ញុំនិយាយខ្ញុំមានលុយប៉ុន្តែលើខ្ញុំក្រណាខ្ញុំអត់មានលុយក៏យើងអត់មានទៅច្បាច់កបងអូនដែរណាពីព្រោះអ្វីដែលគណៈបកសង្គ្រោះជាតិធ្វើគឺធ្វើដើម្បីអីដើម្បីជួយប្រជាពលរដ្ឋណាហើយអាណាបើសិនប្រជាបើសិនបងអូនស្រីថាខ្ញុំក្រណាមិនដែរអាណាគេទៅច្បាច់កបងអូនយកលុយទេណាបងអូននិយាយក្រណាប្រើពាក្យថាខ្ញុំក្រណាប៉ុណ្ណឹងគឺដាច់សិតបើសិនបងអូនអត់មានបំណងចង់ចូល2000ដុល្លារនឹងពិតប្រាកដមែនណាគឺដាច់សិតអត់មានអាណាទៅច្បាច់កបងអូនទេនឹងខ្ញុំសូមជម្រាបប៉ុន្តែបើសិនបងអូនប្រើពាក្យហ្នឹងមកចាអ្វីដែលធ្វើឲ្យខាតបងទី1សំដីបងអូនដែលនិយាយទៅមហាជនលែងជឿគេអត់មានចំណឺចាត់លើយើងពីព្រោះយើងស្ដោះហើយយើងលេបវិញយើងនិយាយហើយយើងអត់ធ្វើទៅតាមអ្វីដែលបានដែលយើងបាននិយាយអានោះទី1ណាប៉ុន្តែទី2គឺខាតបង់ទឹកប្រាក់ចំនួន2000ដុល្លារដែលបងអូនថាអត់ចូលហ្នឹងមិនជុំទេចាងំខាតអា2000ដុល្លារទៀតតែគេថាចង់ឃើញចាដែលគេចង់ចូលតាមបងអូនឯងហ្នឹងចាអញ្ចឹងគណៈបកសង្គ្រោះជាតិខាតបង់ទឹកប្រាក់ដល់តែ4000ដុល្លារហើយបងអូនស្រីខ្លួនឯងផ្ទាល់គឺខាតបង់អីខាតបង់កិត្តិយសដែលយើងបានបោះពាក្យសម្ដីថាយើងជួយជាតិ2000ដុល្លារថាយើងស្នេហាជាតិកន្លងមកដូច្នេះហើយអ្វីដែលយើងនិយាយថាយើងស្នេហាជាតិកន្លងមកដែលយើងថាយើងចង់ជួយជាតិកន្លងមកគឺវាធ្វើឲ្យធ្លាក់ចាធ្លាក់អស់លីងសេរ៉ូណាដោយសារសម្ដីរបស់យើងណាហ្នឹងហើយអញ្ចឹងមកគេថាមុននឹងយើងនិយាយឲ្យយើងត្រូវគិតមុននឹងនិយាយយើងត្រូវមេកសួរថាយើងធ្វើបានឬក៏អត់ណាដូចមនុស្សខ្លះអញ្ចឹងតែនិយាយថាឲ្យប្រាក់អីណា1000ដុល្លារហ្នឹងមុននឹងយើងនិយាយយើងថាយើងធ្វើបានអត់បើយើងធ្វើអត់បានក្នុងពេលហ្នឹងយើងអត់តាន់បានសម្ដែងអ្វីចេញមកទេអញ្ចឹងគេជាជឿយើងពីព្រោះគេអត់តាន់ដល់កលៈទេសៈមួយមកដល់ចាអ្វីដែលយើងនិយាយអត់ពិតអញ្ចឹងអ្វីដែលយើងនិយាយអត់ពិតហ្នឹងបានន័យថាម៉េចយើងធ្វើនយោបាយគេថាអីប្រជាពិធុតបោកប្រាស់ណាខ្ញុំសូមជម្រាបអញ្ចឹងហើយអញ្ចឹងខ្ញុំអត់មានអីទេចាគ្រាន់តែខ្ញុំចង់បញ្ជាក់ប្រាប់បងអូនអញ្ចឹងថាអ្វីដែលខ្ញុំចង់និយាយក្នុងវីដេអូឃ្លីបគឺខ្ញុំចង់បានផលចំណេញទាំងអស់គ្នាហើយក្នុងនាមយើងដែលយើងស្រឡាញ់ជាតិកន្លងមកចាយើងខ្ញុំឃើញថាបងប្អូនស្រីក៏មានការលះបង់ដូចខ្ញុំពេលយើងទៅបាតកម្មយើងទៅដូចគ្នាទោះបីមិនបានទៅគ្រប់កន្លែងដូចខ្ញុំក៏នៅតែថាចូលរួមបាតកម្មដែរក៏អូខេដែរណាហើយខ្ញុំចង់ឃើញថាអ្វីដែលនារីនៅក្នុងគណៈបកសង្គ្រោះជាតិចាស្ត្រីនៅក្នុងគណៈបកសង្គ្រោះជាតិនិយាយហើយគឺធ្វើហ្នឹងគឺជាតម្លៃរបស់ស្ត្រីនៅក្នុងគណៈបកសង្គ្រោះជាតិមិនមែនស្ត្រីនៅក្នុងគណៈបកសង្គ្រោះជាតិក្រំតានិយាយខ្វល់ខ្វល់ឲ្យអត់ធ្វើហើយក្រំតានិយាយឲ្យដើម្បីបំផ្លាញគ្នាឯងគឺអត់ប្រយោជន៍ទេណាវាធ្វើឲ្យស្ត្រីមើងងាយយើងហាក់បីដូចជាយើងកំពុងតែហែកទ្រូងឲ្យក្អែកចឹកវាអត់មានផលអីចំណេញទេណាអញ្ចឹងអ្វីដែលខ្ញុំបកស្រាយគឺខ្ញុំសង្ឃឹមថាបងអូនស្រីចំនួននេះរដីបានយល់ពីបំណងរបស់ខ្ញុំអ្វីដែលខ្ញុំនិយាយមិនមែនក្នុងន័យបំណងខ្ញុំចង់ផ្ចាញ់ចាលទៅខាងបងអូនទេអ្វីដែលខ្ញុំនិយាយគឺដើម្បីរំលឹកបងអូនចាបងប្អូនធ្វើបានគឺ
វាជាសក្ខីភាពមួយសម្រាប់មហាជនធ្វើឲ្យគេមានការជឿជាក់ទៅលើប្អូនកាន់តែខ្លាំងគេថាអូចំនួននារីហ៊ាននិយាយហ៊ានធ្វើហ៊ានស៊ីហ៊ានសងចាប៉ុន្តែបើសិនប្អូនថាអូខ្ញុំក្រណាស់ចាអានឹងក៏គេអត់ច្បាច់កោប្អូនដែរប៉ុន្តែគាត់ថាអ្វីដែលប្អូននិយាយថ្ងៃក្រោយយើងត្រូវគិតថាតើអ្វីដែលយើងហ៊ានសន្យាអ្វីដែលយើងហ៊ាននិយាយទៅមហាជននោះយើងអាចធ្វើបានដែរឬក៏អត់បើយើងធ្វើមិនបានទេយើងកុំសន្យាគេហៅថាអសន្យាខ្ចោលនោះវាអត់ល្អទេ not good ណា not good enough សម្រាប់គណៈបកសង្គ្រោះជាតិគឺធ្វើឲ្យមហាជនយើងអស់សង្ឃឹមណាអញ្ចឹងកុំសន្យាខ្ចោលទៀតនឹងគ្រាន់តែជាមេរៀនសម្រាប់ប្អូននៅថ្ងៃក្រោយបើប្អូនធ្វើអត់បានថ្ងៃក្រោយយើងកុំឲ្យសន្យាខ្ចោលសម្រាប់ប្រជាពលរដ្ឋធ្វើឲ្យគាត់មានការអស់សង្ឃឹមណាតែប៉ុណ្្នឹងទេហើយអញ្ចឹងគឺខ្ញុំសូមបកស្រាយទៅប្អូនចំនួននេះរដីប៉ុណ្្នឹងចាឲ្យអត់មានអីវែងឆ្ងាយទេហើយខ្ញុំក៏អត់មានដាល់ចង់ចង់អាឃាតជាមួយបងប្អូនណាដែរចាជាពិសេសឧទាហរណ៍ថាមនុស្សនៅក្នុងគណៈបកសង្គ្រោះជាតិចាអ្នកដែលមានការប៉ះតកិច្ចវាដូចជាអណ្ដាតនឹងថ្មិញដូចខ្ញុំនឹងមីងសំអាតជាដើមណាប៉ុន្តែវាអ្វីទាំងអស់វាមិនសំខាន់ទេសំខាន់នៅថាមនុស្សយើងនៅពេលដែលយើងខុសហើយយើងរកត្រូវឃើញប៉ុន្តែអ្វីដែលយើងគួរឲ្យសង្វេគឺមនុស្សដែលខុសហើយគឺខុសរកផ្លូវត្រូវអត់ឃើញកែលែងចាញ់កែលែងឡើងអានឹងដែលធ្វើឲ្យយើងពិបាកណាអញ្ចឹងមនុស្សយើងធ្វើការតែងតែមានលឹះមានខ្វះមានខុសមានត្រូវដូចគេថាចានក្នុងរាវគង់អីរណ្ដំណាវារណ្ដំដោយអចេតនាមិនអីទេកុំឲ្យអាខ្លះវាព្យាយាមទង្គិចផាំងផាំងផាំងឲ្យវាបែកឲ្យវាប្រេះក៏អត់ល្អដែរណាខ្ញុំសូមជម្រាបអញ្ចឹងអញ្ចឹងបើសិនជាយើងតាំងខ្លួនថាយើងគឺជាអ្នកដែលបំរើនៅក្នុងនៅក្រោមឆ័ត្ររបស់គណៈបកសង្គ្រោះជាតិសូមមេត្តាគិតរឿងជាតិជាធំកុំឲ្យយករឿងបុគ្គលមកឈ្នានេះគ្នាកុំឲ្យយករឿងបុគ្គលមកចំណែងគ្នាមកវាយប្រហារគ្នាមកបំផ្លាញគ្នាធ្វើឲ្យប៉ះពាល់និងខូចដល់ប្រយោជន៍រួមណាខ្ញុំអត់មានអីទេគ្រាន់តែចង់ផ្ដាំផ្ញើឲ្យអញ្ចឹងហើយឲ្យឃើញតម្លៃរបស់អ្នកដតីគេផងចា៎មិនមែនមានតែអញមួយទេនៅក្នុងគណៈបកសង្គ្រោះជាតិគឺគ្មានអណាចេះដឹងដល់អញគ្មានអណាស្នេហាជាតិដល់អញទេចា៎ប្រទេសជាតិយើងត្រូវការចំណេះមនុស្សដែលមានធនធានច្រើនណាស់យកមកប្រាំប្រទេសជាតិយើងគឺខ្វះមនុស្សដែលមានធនធានច្រើនណាស់ណាអញ្ចឹងបើមនុស្សណាដែលមានធនធានយើងត្រូវតែព្យាយាមផ្តល់ឱកាសឲ្យអ្នកហ្នឹងមិនមែនថាឃើញមនុស្សណាដែលមានធនធានជាងយើងតិចយើងព្យាយាមក្តិចក្រួយហើយព្យាយាមបំផ្លាញទេអាហ្នឹងអត់ល្អទេខ្ញុំសូមជម្រាបអញ្ចឹងវាអត់មានការរីកចម្រើនទេហើយយើងចង់ទៅសង្គ្រោះជាតិមិនខ្មិចបើយើងអត់តាន់បានអីផងយើងក្តិចត្រួយតែគ្នាឯងចាយើងប៉ែងជើងតែមនុស្សនៅក្នុងបាក់គ្នាឯងចាវាអត់ល្អទេខ្ញុំសូមជម្រាបចឹងហើយការអត់ធ្មត់របស់ខ្ញុំក៏ដូចគ្នាដែរខ្ញុំមានព្រំដែនកំណត់របស់ខ្ញុំណាមិនមែនអ្នកឯងចង់ធ្វើអីក៏បានតាមចិត្តតាមអំពើក្បាលវល់ទេណាពីព្រោះខ្ញុំមិនមែនជាព្រះស៊ីម៉ង់ទេសូម្បីតែប្រសងដែលកាន់សិល10ហ្នឹងក៏នៅតែមានអើគេថាទោសៈមោហៈនៅក្នុងខ្លួនដែរពីព្រោះមនុស្សមានបេះដូងចាទោះបីជាអ្នកដែលកាន់សិលយ៉ាងណាក៏នៅតែមានការក្រើកក្រោតដែរនៅក្នុងចិត្តយើងតិថាខន្តីញោមខន្តីញោមហ្នឹងចាតើមិនទាន់ដល់កទេតើដល់កហើយចាកាន់បាតអត់អាត្មាហើយណាខ្ញុំសូមជម្រាបណាហ្នឹងហើយកាន់បាតអត់អាត្មាទុកអាត្មាប្រលះម្ដងអាហ្នឹងគឺជារឿងមួយជាក់ស្ដែងចាសម្រាប់សង្គមបច្ចុប្បន្នពីព្រោះសូម្បីតែព្រះសង្ឃក៏ព្រះសង្ឃមានបេះដូងចាសូម្បីពីព្រោះព្រះសង្ឃក៏ជាមនុស្សមានសាច់មានឈាមមានការឈឺចាប់ដូចតែយើងដូចគ្នាដែរចុះតម្រាំខ្ញុំគឺជាមនុស្សសាមញ្ញចារឿងអីដែលខ្ញុំមិនចេះឈឺចាប់ណាហ្នឹងហើយអញ្ចឹងអ្វីដែលខ្ញុំនិយាយគឺខ្ញុំគិតថាវាអស់អ្វីដែលល្អជាងហ្នឹងឯងណាខ្ញុំសូមជម្រាបអញ្ចឹងខ្ញុំសូមអានខមមិនរបស់បងប្អូនតិចហើយខ្ញុំសង្ឃឹមថាអ្វីដែលខ្ញុំនិយាយហ្នឹងចំនួននារីនឹងយល់អំពីបំណងរបស់ខ្ញុំហើយ
ខ្ញុំសូមជម្រាបផងដែរសម្រាប់បងប្អូនចាខ្ញុំនៅតែថ្លែងអំណរគុណចាធំធំជ្រាលជ្រៅបំផុតសម្រាប់បងប្អូនមហាជនដែលស្រឡាញ់រាប់អានខ្ញុំហើយមានចំណើចិត្តនៅលើខ្ញុំដែលផ្ដល់ថវិកាចាតាមរយៈខ្ញុំដើម្បីជួយអបថំទៅគណៈបកសង្គ្រោះជាតិចាហើយអ្វីដែលខ្ញុំសប្បាយចិត្តគឺខ្ញុំសប្បាយត្រង់ថាបងប្អូនទាំងអស់គ្នាឲ្យតម្លៃខ្ញុំមានការជឿជាក់យ៉ាងច្រើនមកលើខ្ញុំសូមបីតែបងប្អូនប្រជាពលរដ្ឋនៅសហរដ្ឋអាមេរិកក៏ដោយចានៅប្រចាំទីក្រុងឡុងបិចនេះក៏ដោយចាខ្ញុំក៏សូមអភ័យទោសដែរចំពោះថ្នាក់ដឹកនាំចាជាពិសេសចំពោះបងវាសនាច័ន្ទវាសនាឬក៏ប្រេតយ៉ាងក៏ដូចគ្នាដែរចាពីព្រោះក៏មានបងប្អូនមួយចំនួនគាត់តំណាក់តំណងខ្ញុំគាត់នៅទីក្រុងឡុងបិចផ្ទាល់តែម្ដងចាគាត់ថាតើគាត់ត្រូវចូលលុយចាទៅតាមរយៈណាពីព្រោះគាត់ចង់ចូលចាខ្ញុំនៅឯណាផ្ញើតាមយ៉ាងម៉េចធ្វើយ៉ាងម៉េចធ្វើយ៉ាងម៉េចធ្វើយ៉ាងម៉េចហើយខ្ញុំក៏ប្រាប់ថាគឺបើសិនជាខ្ញុំសួរថានៅកន្លែងណាចានៅទីក្រុងណាគាត់ថាគាត់នៅឡុងបិចខ្ញុំថាបើនៅឡុងបិចមានសាខានៅឡុងបិចគេចាំទទួលលុយដែរចាអញ្ចឹងអាចបញ្ចូលទៅបញ្ជូនលុយតាមពួកគាត់ក៏បានដែរប៉ុន្តែគាត់ថាគាត់អត់ចង់ទេចាគាត់ចង់ចូលតាមចន្ទវីពីព្រោះគាត់ស្គាល់ចន្ទវីច្រើនឆ្នាំគាត់ជឿជាក់លើចន្ទវីច្រើនឆ្នាំដូច្នេះហើយគាត់ចង់ចូលតាមខ្ញុំអញ្ចឹងខ្ញុំអត់អាចបដិសេធបានថាអូអត់ទេខ្ញុំអត់យកទេណាខ្ញុំមិនអាចបដិសេធបានទេពីព្រោះលុយសទ្ធាទាំងអស់ហ្នឹងគឺជាសទ្ធារបស់គាត់ដែលគាត់ចង់បញ្ជូនឲ្យគណៈបកសង្គ្រោះជាតិហើយយើងទៅដល់គោលដៅតែមួយដូចគ្នាទេបងប្អូនណាគឺនៅពេលដែលយើងទទួលបានពីសពរស់ជនទាំងអស់យើងទៅគោលដៅតែមួយគឺគណៈបកសង្គ្រោះជាតិនៅខាងលើតែមួយដូចគ្នាទេណាដូច្នេះហើយខ្ញុំក៏សូមសង្ឃឹមថាថ្នាក់ដឹកនាំនៅតាមសាខានីមួយនីមួយយល់អំពីបញ្ហាហ្នឹងគឺខ្ញុំធ្វើការអត់មានរំលោភចាអត់មានរំលោភប្រជាធិបតេយ្យភាពរបស់បងប្អូននៅប្រចាំសាខានីមួយនីមួយទេអ្នកខ្លះគាត់អត់ចូលចិត្តមនុស្សនៅក្នុង charter របស់បងប្អូនចាគាត់អត់មានទំនុកចិត្តមនុស្សនៅក្នុង charter របស់បងប្អូនគាត់អត់ចូលហើយខ្ញុំធ្វើម៉េចខ្ញុំបានប្រាប់ទៅគាត់ដែរថាឲ្យនេះស៊ីសងនៅលើទឹកចិត្តរបស់សប្បុរសជនហើយបើសប្បុរសជនហ្នឹងគេបានទេគាត់យកលុយមកខ្ញុំហើយខ្ញុំប្រាប់គាត់ទៅអញ្ចឹងហើយគាត់បដិសេធថាទេខ្ញុំស្គាល់ដល់ពួកនៅហ្នឹងខ្ញុំស្គាល់ទាំងអស់ពីព្រោះខ្ញុំទៅធ្វើបាតកម្មបាតអីស្គាល់ទាំងអស់ប៉ុន្តែខ្ញុំអត់ចង់ចូលខ្ញុំចង់ចូលតាមរយៈក្មួយឯងចាដូច្នេះហើយខ្ញុំអត់អាចបង្កាយបានទេណាខ្ញុំអាចបង្កាយបានទេហើយយ៉ាងទៀតនៅតាមសាខាខ្លះគាត់ខលសួរមកខ្ញុំគាត់ថាគាត់ចង់ស្គាល់មនុស្សនៅតាមសាខានឹងដែរប៉ុន្តែគាត់អត់ដឹងថាមានតំណែងតំណងតាមណាដូច្នេះហើយខ្ញុំក៏ពិបាកក្នុងការនេះដែរអញ្ចឹងអត់សំខាន់ទេឲ្យតែបងប្អូនមានតំណែងតំណងមកខ្ញុំគឺខ្ញុំទទួលទាំងអស់ចាពីព្រោះលុយថវិកាទាំងអស់ហ្នឹងខ្ញុំសូមជម្រាបថាខ្ញុំធ្វើការច្រើនឆ្នាំហើយពីមុនខ្ញុំមិនទាន់ចូលនៅក្នុងបម្រើគណៈបកនយោបាយគណៈបកសង្គ្រោះជាតិនៅឡើយទេប៉ុន្តែ5ឆ្នាំមុនចាខ្ញុំចាប់ផ្ដើម start ធ្វើគឺខ្ញុំជួយប្រជាពលរដ្ឋខ្មែរគឺខ្ញុំជួយសង្គមដូច្នេះហើយដោយសារបងប្អូនគាត់ឃើញពីអ្វីដែលខ្ញុំធ្វើកន្លងមក5 6ឆ្នាំហ្នឹងទើបគាត់មានការជឿជាក់ដូច្នេះហើយទើបខ្ញុំអត់អាចបដិសេធទេណាគឺខ្ញុំទទួលទាំងអស់អាហ្នឹងប្រៀបដូចជាប្រសងមួយអញ្ចឹងពេលដែលគេយកចង្ហាន់មកប្រគេនហើយយើងមិនដែលប្រកែកថាទេទេធ្វើឲ្យអ្នកដែលគេចង់ចូលបន់យើងហ្នឹងអសធាណាអសធាដូច្នេះហើយយើងត្រូវតែទទួលទៅហើយយើងឧទ្ទិសវេទៅដល់ដូចគ្នាចាដល់ដូចគ្នាទេចាគឺដល់គណៈបកសង្គ្រោះជាតិរួមតែម្ដងដូច្នេះហើយខ្ញុំសង្ឃឹមថាមិនថាមនុស្សអ្នកណាទាំងអស់ចាមហាជនក៏ដោយចាថ្នាក់ដឹកនាំក៏ដោយចា
នៅប្រចាំសាខាណាក៏ដោយយល់អំពីបំណងរបស់ខ្ញុំនិងយល់ពីទឹកចិត្តរបស់បងប្អូនប្រជាពលរដ្ឋដែលគាត់ចង់ពីព្រោះខ្ញុំចន្ទវីអ្វីដែលខ្ញុំធ្វើគឺខ្ញុំធ្វើតម្រូវទៅទឹកចិត្តបងប្អូនដែលគាត់ចង់អ្នកចំនួនហើយខ្ញុំសូមជម្រាបចាស់ទៀតបងប្អូនខ្លះគាត់ធ្វើគាត់ចង់បានក្រដាសអលិខិតសាលគាត់ចង់បញ្ចេញឈ្មោះខ្ញុំធ្វើតម្រូវតាមគាត់បងប្អូនខ្លះទៀតគាត់ធ្វើគាត់អត់ចង់បានទេគាត់ចង់អឺគាត់ចង់អត់ចង់សូឈ្មោះគាត់ទេពីព្រោះគាត់អឺបារម្ភពីឈ្មោះគាត់គាត់អីអីអញ្ចឹងខ្ញុំធ្វើទៅតាមតម្រូវទឹកចិត្តរបស់បងប្អូនទាំងអស់អញ្ចឹងអ្វីក៏ដោយយើងត្រូវធ្វើទៅតាមទឹកចិត្តរបស់បងប្អូនដែលគាត់ចង់ពីព្រោះគាត់ចង់ចូលបុណ្យដែរប៉ុន្តែគាត់ចង់ធ្វើទៅតាមចាញ់ចាញ់ចាញ់ចេះយើងត្រូវតែទទួលទៅតាមសទ្ធារបស់គាត់ហើយគាត់ចង់ធ្វើម៉េចយើងធ្វើតម្រូវទៅតាមអ្វីដែលគាត់ចង់ចាអញ្ចឹងខ្ញុំអត់មានអីទេចាគឺគ្រាន់តែសំណូមពរម្ដងហើយម្ដងទៀតចាចំពោះអ្នកដែលតាមវាយប្រហារខ្ញុំចាឈប់បានឈប់ទៅណាពីព្រោះអត់ប្រយោជន៍អីទេសកម្មភាពរបស់អ្នកឯងបើសិនជាយើងធ្វើទៅយើងគិតថាខ្លួនឯងស្រឡាញ់ជាតិស្នេហាជាតិចាគេយើងមានឱកាសដូចគ្នាដែរយើងមានឱកាសតាគណៈបកសង្គ្រោះជាតិគេត្រូវការលុយច្រើនណាបងប្អូនចា30 40ម៉ឺនអត់30 40ម៉ឺនអត់អត់គ្រប់ទេណាចាអញ្ចឹងមិនមែនតែខ្ញុំចន្ទវីមួយនឹងទេទៅរកលុយឯណាបាន30 40ម៉ឺនខ្ញុំរកមិនបានទេដូច្នេះហើយគេដាក់បេសកកម្មនឹងទៅឲ្យគ្រប់ប្រធានសាខាទាំងអស់នៅជុំវិញប្រទេសកាណាដាប្រទេសអូស្ត្រាលីប្រទេសអាមេរិកប្រទេសបារាំងប្រទេសអីហ្នឹងគឺគេធ្វើការពួតដៃពួតជើងគ្នាសស្រាក់សស្រាំណាចុះហេតុអីបានយើងថាយើងជាមនុស្សស្នេហាជាតិដែរហេតុអីយើងកំពុងតែថាខ្លួនឯងស្រឡាញ់ជាតិណាស្រឡាញ់បងប្អូនខ្មែរណានៅពេលឱកាសដែលគេធ្វើយុទ្ធសាស្ត្រធ្វើយុទ្ធនាការដើម្បីរកស្បៀងទៅគ្រប់គ្រងសង្គ្រោះជាតិហេតុអីបានយើងមកបំផ្លាញគ្នាឯងនៅក្នុងគណៈបកទៅវិញសួរថាតើយើងធ្វើមានបំណងអីចាមានប្រយោជន៍អីខ្លះចាអានឹងហើយចាគឺជាតង្វើដែលសរបញ្ជាក់ឲ្យបងប្អូនដែលគាត់គ្រប់គ្រងគណៈបកសង្គ្រោះជាតិហ្នឹងគាត់ឈឺចាប់ចំនួនខ្ញុំទៅទៀតខ្ញុំឈឺចាប់ប៉ុណ្ណឹងមធ្យមឯងប៉ុន្តែមានបងប្អូនដែលគ្រប់គ្រងខ្ញុំដែលគ្រប់គ្រងសកម្មភាពរបស់ខ្ញុំគាត់ឈឺចាប់ជាងខ្ញុំច្រើនច្រើនដងជាងនឹងតែទៀតដោយសារអីគាត់ឃើញអ្វីដែលខ្ញុំលះបង់ច្រើនអញ្ចឹងបានខ្ញុំសូមជម្រាបថាចេះអ្វីក៏ដោយបើយើងធ្វើមិនចាំបាច់ថាយើងខំអួតថាយើងថ្លៃធូរកម្ពស់ខ្ញុំថ្លៃណាស់ខ្ញុំមិនចេះជេរខ្ញុំមិនចេះបចោគេមិនអីទេទុកឲ្យបងប្អូនមហាជននឹងគាត់ឲ្យតម្លៃចោះណាខ្ញុំអញ្ចឹងខ្ញុំទុកឲ្យគាត់ឲ្យតម្លៃខ្ញុំនឹងមនុស្សយ៉ាងម៉េចខ្ញុំមនុស្សស្នេហាជាតិអូខេអ្នកឯងឲ្យតម្លៃមកអ่าខ្ញុំមនុស្សមាត់កថាអ្នកឯងតម្លៃមកខ្ញុំមនុស្សរៃអ្នកឯងឲ្យតម្លៃមកខ្ញុំមនុស្សបេសកកម្មអ្នកឯងឲ្យតម្លៃមកណាឲ្យមហាជនគាត់ឲ្យតម្លៃមិនមែនឲ្យអ្នកឯងជាអ្នកវាយប្រហារខ្ញុំរាល់ថ្ងៃរាល់ថ្ងៃទេ it's not good ណាហើយក៏អត់មានតម្លាភាពដែរចា៎ហើយខ្ញុំសង្ឃឹមថាថ្នាក់ដឹកនាំគាត់នឹងរកដំណោះស្រាយដែលល្អបំផុតសម្រាប់ខ្ញុំក្រោយដែលគេវាយប្រហារខ្ញុំច្រើនមកច្រើនមកចា៎កាលពីមុនមានផ្សែងមានភ្លើងចា៎ខ្ញុំក៏ទទួលស្គាល់ដែរថាខ្ញុំធ្លាប់ប្រើពាក្យអសរោះទៅវិញទៅមកមិនមែនថាខ្ញុំចង់បានតែភាពមួយដែលត្រឹមត្រូវខ្ញុំមិនដែលមានកំហុសមិនមែនទេប៉ុន្តែអ្វីដែលកន្លងមកគឺគេទៅកាត់ចោលនៅអាត្លង់តាចរចារួចបាត់ទៅហើយណាគេអត់ចង់បានខុសអត់ចង់បានត្រូវពីព្រោះខ្ញុំជាអ្នកនិយាយចឹងពេលដែលទៅក្នុងការប្រជុំជាមួយនឹងថ្នាក់ដឹកនាំខ្ញុំថាឥឡូវយើងមិនអាចនិយាយរកខុសរកត្រូវបានទេបើយើងវែកញែករកខុសរកត្រូវអាណាវៃអាណាតាំងពីមុនមកហ្នឹងណាគឺយើងត្រូវចំណាយពេល2ខែទៀតក៏រកដំណោះស្រាយបានដែរអញ្ចឹងអា
រឿងដែលកន្លងមកទៅហើយគឺយើងកាត់ចោលទៅអ្វីដែលយើង start សារថ្មីគឺ start ពីចាប់តាំងពីថ្ងៃដែលគណៈបកសង្គ្រោះជាតិធ្វើសន្និសិទចានៅអត្លង់តាចរចានឹងដែលមានលោកអេងឆៃអៀងជាអ្នកធ្វើការសម្របសម្រួលនៅក្នុងដឹងនឹងដែរមានលោកអៀចនានៅក្នុងនឹងដែរមានអ្នកស្រីកំហ៊ុនថេកនៅក្នុងនឹងដែរចាអញ្ចឹងយើងត្រូវស្ដាប់ថ្នាក់ដឹកនាំអាមេរិកឲ្យបងប្អូនឃើញហើយតាំងពីថ្ងៃដែលខ្ញុំប្រកាសលើកទង់ជ័យសតាំងពីមុនខ្ញុំទៅមហាសន្និសិទមកខ្ញុំថាខ្ញុំធ្វើដើម្បីគណៈបកសង្គ្រោះជាតិយូរហើយដូច្នេះហើយអ្វីដែលខ្ញុំខំអត់ខំខំមាត់នឹងដើម្បីគណៈបកសង្គ្រោះជាតិបន្តទៅទៀតចុះណារហូតដល់ខ្ញុំទៅស្ដាប់ចាស្ដាប់ថ្នាក់ដឹកនាំខ្ញុំអត់ឆ្លោះអត់ឆ្លើយអត់ឆ្លងមួយរយៈនឹងទូបីជាអ្នកឯងនិយាយវាយប្រហារឌៀមដាមខ្ញុំក៏ខ្ញុំទ្រាំខំមាត់សង្កត់ចិត្តចាពីព្រោះអានឹងគឺថាថ្នាក់ដឹកនាំចេះតែគិតថារឿងបុគ្គលរឿងបុគ្គលរឿងបុគ្គលហើយខ្ញុំក៏ចង់ឲ្យឃើញថ្នាក់ដឹកនាំហ្នឹងឯងមានសេចក្តីក្លាហានក្នុងការចាធ្វើការសម្រេចចិត្តមើលថាតើកូនចៅមួយណាត្រឹមត្រូវកូនចៅមួយណាខុសមិនមែនពួកអញបើថាអញឈរខាងអាអ្នកត្រូវខ្លាចអាអ្នកខុសហ្នឹងបើថាអញនឹងកាន់ជើងហោះអញឈរខាងនេះអាខ្លាចខាងកាន់ជើងឥឡូវមិនមែនជារឿងបុគ្គលទេគឺជារឿងប្រយោជន៍រួមរបស់គណៈបកដូច្នេះហើយយើងត្រូវតែស្ដាប់អ្នកគ្រប់គ្រងនៅខាងក្រោមណានៅតាមប្រចាំសាខាប្រចាំឆាប់ធ្វើស្អីស្អីហ្នឹងពីព្រោះអ្វីអ្វីដែលយើងវាយប្រហារគ្នាមិនមែនវាយប្រហារដាក់មុងវាយប្រហារទេអានេះគឺចូលវាយប្រហារនៅក្នុងបណ្ដាញសកលលោកគឺពិភពលោកបានដឹងពីទង្វើរបស់យើងដូច្នេះហើយក្នុងនាមជាថ្នាក់ដឹកនាំមិនមែនខំបិទភ្នែកបិទត្រចៀកធ្វើមិនដឹងធ្វើមិនឮទេពីព្រោះអីបើយើងធ្វើមិនដឹងធ្វើមិនឮបានថាម៉េចវាផ្ដល់ឲ្យមានភាពអយុត្តិធម៌អត់មានតម្លាភាពសម្រាប់គ្នាអាមួយទៅខំធ្វើអាមួយទៅខំបំផ្លាញសួរថាមានភាពយុត្តិធម៌ចាអញ្ចឹងធនធានមនុស្សនៅក្នុងគណៈបកសង្គ្រោះជាតិដែលខំធ្វើការហ្នឹងគេបំផ្លាញយើងអត់ការពារបានថាយើងគឺជាផ្នែកដឹកនាំមួយតែយើងអត់ចង់ការពារធនធានមនុស្សដែលយើងប្រើបានទេយើងបណ្ដោយឲ្យអាអ្នកណាមកបំផ្លាញទៅតាមចិត្តតាមនេះអត់ខ្វល់ដូច្នេះហើយអានឹងហើយគឺជាចំណុចខ្សោយដែលនៅអតឡន្តាចរចាយើងធ្វើការប្រជុំរយៈពេល2ថ្ងៃគឺយើងប្រជុំរកអីប្រជុំរកចំណុចខ្លាំងរបស់គណៈបកសង្គ្រោះជាតិប្រជុំរកចំណុចខ្សោយរបស់គណៈបកសង្គ្រោះជាតិប្រជុំរកយុទ្ធសាស្ត្រធ្វើម៉េចដើម្បីគណៈបកសង្គ្រោះជាតិធ្វើដំណើរទៅមុខបានដូច្នេះហើយនៅក្នុងកលតិស័កនេះចំណុចខ្សោយគណៈបកសង្គ្រោះជាតិឃើញឲ្យកលៅឡើងគ្រាន់តែជាចំណុចតូចមួយឯងបងប្អូនឃើញស្រាប់ហើយដំបៅនៅក្នុងគណៈបកសង្គ្រោះជាតិប្រមាណកើតមកឃើញឯងមនុស្សតែម្នាក់ឯងវាយប្រហារគ្មានសល់ឯងអ្នកណាក៏ដោយឲ្យតែគណត្រគណៈបកសង្គ្រោះជាតិសកម្មជនរបស់គណៈបកសង្គ្រោះជាតិចេញទៅធ្វើបាតកម្មជាមួយគណៈបកសង្គ្រោះជាតិឯងប៉ុន្តែវាវាយយើងរាល់ថ្ងៃណាបងប្អូនចំណាំមើលបើសិនជាអ្នកនឹងជាមនុស្សល្អគឺទៅណាក៏ដោយតែតែមានអ្នកនៅជុំវិញខ្លួនអាណិតស្រឡាញ់គ្រប់គ្រងប៉ុន្តែបើសិនយើងថាយើងជាមនុស្សថ្លៃថ្នូរតែម្នាក់ឯងប៉ុន្តែអត់មានអ្នកណានៅក្បែរខ្លួនយើងធ្វើការជាមួយយើងកើតអញ្ចឹងសួរថាតើយើងត្រូវគ្រប់គ្រងមនុស្សហ្នឹងឲ្យធ្វើការនៅក្នុងគណៈបកដើម្បីបំផ្លាញគេបំផ្លាញឯងយើងធ្វើការនេះមិនមែនធ្វើការជាលក្ខណៈ business ចាឬក៏ company own business ផ្ទាល់ខ្លួនទេមិនមែនអ្នកឯងជា owner សម្រាប់ជួលផ្ទះជួលអីហើយអ្នកឯងមកប្រើសិទ្ធិសេរីភាពរបស់អ្នកឯងទៅលើអ្នកដទៃបានទេការដែលយើងធ្វើការបំរើប្រយោជន៍រួមប្រយោជន៍បកបំប្រយោជន៍ប្រទេសគឺធំដុំណាបងប្អូនធំធេងណាដូច្នេះហើយយើងត្រូវតែរើសមនុស្សណាដែលចេះសម្របសម្រួលខ្លួនធ្វើការនៅក្នុងចង្កោមនុស្ស
មនុស្សណាដែលចេះធ្វើការសម្រេចនៅក្នុងចង្កោមនុស្សបានច្រើនមនុស្សនឹងហើយគឺជាធនធានមនុស្សពិតសម្រាប់គណៈបកសង្គ្រោះជាតិដែលកំពុងតែត្រូវការហើយសួរថាចេះរវាងថ្នាក់យើងជាថ្នាក់ដឹកនាំបើយើងអត់ចេះមើលទេតើមនុស្សណាដែលមានលក្ខណៈសម្បត្តិដែលធ្វើការអាចចូលទៅចុះជាមួយនឹងចង្កោមនុស្សបានចង្កោមហាជនបានចង្កោអ្នកគ្រប់គ្រងបានរវាងមនុស្សអ្នកដែលចូលទៅចុះក្នុងចង្កោមហាជនចង្កោអ្នកគ្រប់គ្រងបានហើយរវាងមនុស្សដែលបំផ្លាញទឹកចិត្តរបស់អ្នកគ្រប់គ្រងសួរថាតើយើងជាថ្នាក់ដឹកនាំរបស់គណៈបកសង្គ្រោះជាតិហ្នឹងឯងត្រូវជ្រើសរើសយកមួយណាសម្រាប់ជាប្រយោជន៍របស់គណៈបកសង្គ្រោះជាតិតទៅថ្ងៃអនាគតណានឹងខ្ញុំសូមគ្រាន់តែចង់ធ្វើការវិភាគដើម្បីឲ្យថ្នាក់ដឹកនាំរបស់គណៈបកសង្គ្រោះជាតិកុំឲ្យមានការឆ្លោះឆ្លោយក្នុងការវិភាគនេះរបស់ខ្ញុំខ្ញុំសូមនិយាយអញ្ចឹងណាចា៎ហើយខ្ញុំសូមអានខមមិនបងប្អូនតិចគណៈបកសង្គ្រោះជាតិប៉ះពាល់ខ្លាំងពីព្រោះតែសង្គមគណៈបកសង្គ្រោះជាតិប៉ះពាល់គ្នាទៅវិញទៅមកនៅបញ្ហាផ្ទៃក្នុងតើខ្លួនរៀងរៀងខ្លួននេះឯងហ្នឹងហើយហ្នឹងគឺជាចំណុចខ្សោយចាចំណុចខ្សោយរបស់គណៈបកសង្គ្រោះជាតិដូច្នេះហើយនៅអត្តនន្តាចរចាអ្វីដែលពួកយើងធ្វើមហាសន្និសីទកន្លងមកគឺយើងរកចំណុចខ្សោយចំណុចខ្លាំងចាគឺចំណុចខ្សោយមានច្រើនណាបងប្អូននៅតាមសាខាមួយមួយយើងត្រូវរើសមនុស្សណាដែលមានសមត្ថភាពក្នុងការអីពង្រឹងកម្លាំងរបស់មហាជននៅក្នុងមូលដ្ឋានរបស់ខ្លួនចាហើយយើងត្រូវធ្វើម៉េចឲ្យមនុស្សនឹងចេះពង្រីកគំនិតក្នុងការស្វែងរកទុនស្វែងរកស្បៀងសម្រាប់ទ្រទ្រង់ជីវិតគណៈបកជីវិតនយោបាយរបស់គណៈបកយើងពីប្រកគណៈបកសង្គ្រោះជាតិចាអត់មានកញ្ចប់ថវិកាណាទេដូចខ្ញុំនិយាយអញ្ចឹងថាគណៈបកប្រជាជនគេមានកញ្ចប់ថវិកាច្រើនណាស់ពីគ្រប់មជ្ឈដ្ឋានមកប្រាក់កម្ចីរបស់បរទេសប្រាក់ដែលលក់ភោគទ្រព្យធនធានធម្មជាតិរាយពុករលួយបំផ្លាញសម្បត្តិធម្មជាតិដីកោះកេរដែលវាលក់រាល់ថ្ងៃហ្នឹងវាយកមកបំពន់តែគណៈបកប្រជាជនវាតែមួយគត់សួរថាតើគណៈបកប្រជាសង្គ្រោះជាតិយើងវិញមានអីគឺអ្នកដែលគ្រប់គ្រងគណៈបកសង្គ្រោះជាតិអ្នកដែលធ្វើការបម្រើគណៈបកសង្គ្រោះជាតិអត់មានប្រាក់ខែទេបងប្អូនចាអត់មានប្រាក់ខែទេចាអ្វីដែលពួកខ្ញុំធ្វើគឺធ្វើដោយការស្ម័គ្រចិត្តគឺធ្វើដោយបេះដូងគឺធ្វើដោយឆន្ទៈដើម្បីបម្រើជាតិហើយអ្វីដែលពួកខ្ញុំធ្វើបានគឺបានមកពីការលះបង់របស់បងប្អូនប្រជាពលរដ្ឋខ្មែរគ្រប់គ្នាដែរដែលគាត់លះបង់ចំណាយនៅរាល់ថវិកាគ្រប់កាក់គ្រប់សែនរបស់គាត់គឺសិតតែបានមកពីកម្លាំងពលកម្មដែលគាត់ធ្វើការនៅខាងក្រៅស្រុកនៅប្រទេសគេនេះចាអ្នកខ្លាចចាស់ចាស់ឲ្យខលមកក្មួយអើយអ៊ំចង់ចូលជាមួយក្មួយប៉ុន្តែឥឡូវហ្នឹងតារបស់អ៊ំគាត់អាទិត្យហ្នឹងតើតាអាទិត្យហ្នឹងបានបើកប្រាក់ខែក្មួយអើយអីចឹងខ្ញុំអាណិតណាស់ឬសូភាសាហ្នឹងពីព្រោះគាត់មិនមែនជាសេដ្ឋីគាត់មិនមែនជាអ្នកមានគាត់មិនមែនជាអីទេអ្នកខ្លាចគាត់ថាខ្ញុំបានទៅជួបអ៊ំស្រីម្នាក់នៅស៊ីអាថុលខ្ញុំសង់តែស្រក់ទឹកភ្នែកដោយសារអីរំភើបពេកពេលដែលគាត់ជួបខ្ញុំគាត់ឲ្យខ្ញុំអូចិនដាវីឲ្យមែនចាពីព្រោះខ្ញុំទៅខ្ញុំកាត់សក់ខ្លីពីព្រោះហើយគាត់ឃើញខ្ញុំពីមុនឃើញសក់វែងចាគាត់ថាអូចិនដាវីឲ្យមែនថាខ្ញុំថាហ្នឹងឯងអ៊ំខ្ញុំហ្នឹងឯងចិនដាវីគាត់ថាគាត់រត់មកឲ្យខ្ញុំហើយគាត់យំហ្មងដល់អញ្ចឹងទៅវាធ្វើឲ្យបេះដូងខ្ញុំហ្នឹងក៏រំភើបនឹងធុតដូចគ្នាដែរពីព្រោះយើងមិនមែនជាសាច់ឈាមនឹងគ្នាយើងគ្រាន់តែនិយាយភាសាដូចគ្នាតែមួយហេតុអីបានមនោសញ្ចេតនាជ្រាលជ្រៅរហូតដល់ស្រក់ទឹកភ្នែក
អញ្ចឹងគាត់ថាអូយក្មួយឯក្មួយអ៊ំចុះចិត្តក្មួយឯណាស្រឡាញ់ក្មួយឯណាស់សំដីមួយម៉ាត់មិនដែលធ្លាក់ចេញពីទៅជាអ៊ំទេគឺចូលទៅជាអ៊ំរហូតចាអាចំណុចត្រង់ហ្នឹងទាំងអស់ខ្ញុំពីមុនខ្ញុំសូមជម្រាបថាខ្ញុំអត់ដែលបានដឹងថាខ្លួនឯងជាមនុស្សយ៉ាងម៉េចប៉ុន្តែអ្វីដែលខ្ញុំសប្បាយសំខាន់បំផុតគឺចេញពីប្រអប់មាត់ពិតរបស់បងប្អូនដែលជាអ្នកគ្រប់គ្រងរបស់ខ្ញុំរហូតដល់អ្នកខ្លះគាត់ថាខ្ញុំគឺជាមនុស្សដែលមានចំណេះដឹងខ្ញុំថាអ៊ំខ្ញុំមិនមែនជាមនុស្សដែលមានចំណេះដឹងទេខ្ញុំគ្រាន់តែរៀនចប់ត្រឹមសញ្ញាបត្រទុតិយភូមិគឺថ្នាក់ទី12តែប៉ុណ្ណោះខ្ញុំគ្មានឆ្លងកាត់គរុកសលឬក៏បណ្ឌិតឬក៏អីអីទេខ្ញុំនិយាយអ្វីដែលខ្ញុំនិយាយនោះគឺនិយាយចេញពីខួរក្បាលចេញពីចិត្តចេញពីបេះដូងរបស់ខ្ញុំគាត់ថាអត់ទេក្មួយឯងបើសិនគេមិនចេះដឹងគេមិននិយាយបានប៉ុណ្្នឹងឯងនឹងហើយគឺជាការដែលរំភើបបំផុតសម្រាប់ខ្ញុំគឺជាកម្លាំងចិត្តដែលខ្ញុំបានមកពីប្រជាពលរដ្ឋខ្មែរដែលគាត់ស្នេហាជាតិគាត់ថាក្មួយឯងដឹងឯងអ៊ំលុយចាស់មកអ៊ំអត់ហ៊ានចាយអត់ហ៊ានអីទេចូលទៅជួយជាតិនឹងឯងត្រង់នឹងរត់ទៅធ្វើឲ្យខ្ញុំនឹងទឹកភ្នែកខ្ញុំទប់សឹងមិនបានទៀតដោយសារអីគឺខ្ញុំសង្វាយថាចែកគិតទៅគាត់អាយុប៉ុណ្ណឹងហើយគាត់បានលុយរីថាយមកដែលរត់គេឧបត្ថម្ភគាត់គាត់អត់អាចដេកសំណុកសុខស្រួលឃើញប្រទេសជាតិកំពុងតែលិចលង់ឯងគាត់សុកចិត្តបេះពីមាត់ពង្រត់ពង្កដើម្បីទៅជួយជាតិគាត់ហើយគាត់មិនបានចំណាស់ហ្នឹងគាត់មិនបានរស់រវាយទៅអីណាទៅបានយកប្រយោជន៍ពីមាតុភូមិតទៅទៀតឯងតែហេតុអីបានគាត់នៅតែជួយជាតិរបស់គាត់ពីព្រោះគាត់សំណោះទឹកដីកំណើតរបស់គាត់ដែលគាត់បានចាប់កំណើតនៅលើមាតុភូមិដ៏កំសត់មួយនេះចុះហេតុអីប្រជាពលរដ្ឋខ្មែរដ៏តៃទៀតដែលមានកម្លាំងដៃជាស្មារឹងហើយថ្ងៃក្រោយអ្នកខ្លះរហូតដល់មានគំនិតចង់ទៅរស់នៅលើទឹកដីខ្មែរវិញចារហូតដល់អ្នកខ្លះទៅធ្វើជំនួញយ៉ាងមកដល់ស្រុកនេះហើយទៅទិញដីទិញផ្ទះទុកសម្រាប់បានទុនបានចំណេញពីស្រុកខ្មែរមកវិញអត់ខ្វល់ពីប្រទេសជាតិចាអត់ខ្វល់ពីប្រទេសជាតិអត់ខ្វល់ពីអនាគតរបស់ខ្មែរយ៉ាងម៉េចហើយជាពិសេសទៀតឯងឈឺចាប់បំផុតចំពោះបងប្អូនប្រជាពលរដ្ឋខ្មែរដែលរស់នៅលើទឹកដីខ្មែរបច្ចុប្បន្ននេះរស់នៅលើទឹកដីខ្មែរស្លាប់នៅលើទឹកដីខ្មែរស៊ីនៅលើទឹកដីខ្មែរឈឺជុះនៅលើទឹកដីខ្មែរហើយមិនត្រឹមតែប៉ុណ្ណោះឯងមានកូនចៅតពូជតអម្បូរនៅលើទឹកដីខ្មែរទៀតប៉ុន្តែចៅមិនសៀតអត់ខ្វល់ខ្វាយពីជាតិអត់ខ្វល់ខ្វាយពីមាតុភូមិរបស់ខ្លួនឯងចានេះសមបញ្ជាក់ឲ្យឃើញថាយើងចៅមិនសៀតមែនតើហាហើយខ្ញុំអ្វីដែលខ្ញុំនេះគឺខ្ញុំអាណិតដល់ចាស់ចាស់នោះដែលគាត់ខលមកនាងហើយក្មួយហើយអ៊ំចង់ជួយអញ្ចេះអ៊ំចង់ជួយអញ្ចោះណាលុយរបស់គាត់មិនថារាយរាប់ពាន់ដុល្លារបងប្អូនតែ10ដុល្លារក៏ខ្ញុំគិតថាមានតម្លៃធំធេងបំផុតសម្រាប់ខ្ញុំខ្ញុំឲ្យតម្លៃគាត់ធំធេងអញ្ចឹងសម្រាប់អ្នកដែលអួតថាខ្លួនឯងវ៉នលៀនមីនលៀនស្អីស្អីអញ្ចឹងណាយើងត្រូវរៀនឲ្យតម្លៃអ្នកដតីផងយើងកុំឲ្យមើលងាយទឹកចិត្តនឹងបេះដូងរបស់អ្នកដតីពេកពីព្រោះទឹកលុយរបស់អ្នកឯងពេកខ្លះស្មើនឹងសម្រាមឯងណាខ្ញុំសូមជម្រាបចឹងស្មើនឹងសម្រាមឯងពីព្រោះអាចអត់អាចទិញទឹកចិត្តនឹងបេះដូងរបស់អ្នកដែលស្មោះត្រង់ដែលមានឆន្ទៈពិតប្រាកដដើម្បីជាតិឯងណាខ្ញុំសូមជម្រាបដូច្នេះហើយកុំឲ្យមើលងាយទឹកចិត្តគេកុំឲ្យមើលងាយបេះដូងគេគេស្រឡាញ់ជាតិដូចយើងដែរគេស្នេហាជាតិជាងយើងទៀតទៅណាខ្ញុំសូមជម្រាបចឹងថាអ្នកខ្លះអួតខ្លួនឯងមានលុយមានលានណាចេះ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 មានផ្ទះជួលមានស្អីស្អីអញ្ចឹងបើប្រៀបធៀបនឹងខ្ញុំវិញខ្ញុំមកដាល់អួតថាខ្លួនខ្ញុំមានឯងអ្នកឯងដៀលខ្ញុំថាខ្ញុំក្រខ្ញុំអឹមទីខ្ញុំអឹមទីខ្ញុំអត់មានអីឯងខ្ញុំក្រខ្ញុំលហាមខ្ញុំមិនចេះខ្ញុំចុះខ្ញុំមានមោទនភាពជាងអ្នកឯងបើសិនខ្ញុំជាងអ្នកឯងវិញខ្ញុំខ្មាស់ខ្លួនឯងណាពីព្រោះអី
ពីព្រោះអ្នកឯងមានវ៉លៀនប៉ុណ្ណឹងអ្នកឯងធ្វើអត់តាន់បានស្មើខ្ញុំផងខ្ញុំអត់ប៉ុណ្នេះខ្ញុំធ្វើបានច្រើនជាងអ្នកឯងណាតិចច្រឡំហ៎ណា6ឆ្នាំឆ្នាំនេះហើយដែលខ្ញុំចូលប្រឡូកនៅក្នុងបញ្ហាសង្គមមិនមែនទៅតែចាញ់មកព្រោះខ្វល់ខ្វល់មិនតាន់បានមួយឆ្នាំផងស្នេហាជាតិលើគេអាណាចាញ់មកលើអ្នកឯងមិនបានទេណាអញ្ចឹងសម្បត្តិទ្រព្យរបស់អ្នកឯងបើខ្ញុំមានស្មើនឹងអ្នកឯងខ្ញុំជួយជាតិច្រើនជាងអ្នកឯង100ដងទៅទៀតខ្ញុំសូមជម្រាបទៅមីចង្រៃអាចង្រៃអស់ឯងឲ្យបានដឹងផងណាខ្ញុំសូមនិយាយអញ្ចឹងណាហ្នឹងហើយកាន់បាទអាត្មាចាអហ្នឹងហើយរឿងហ្នឹងខ្ញុំសូមនិយាយតិចរឿងខន្តីញោមខន្តីញោមហ្នឹងបងប្អូនប្រជាពលរដ្ឋខ្មែរប្រហែលដឹងហើយរឿងខន្តីញោមពីព្រោះថាខ្ញុំនិយាយរឿងកំ pl ាយមួយសម្រាប់ឲ្យបងប្អូនស្ដាប់តិចកុំឲ្យមានសម្ពាធច្រើនពេកជួនកាលខ្ញុំនិយាយទៅសម្លេងតឹងធ្វើឲ្យអ្នកទាំងអស់គ្នាធុញទ្រាន់ចាគឺរឿងកាន់បាត់ឲ្យអាត្មាខន្តីញោមហ្នឹងឯងគឺមានប្រសងមួយចាដែលដើរបិណ្ឌបាតហើយទៅបិណ្ឌបាតទៅចៃដន្យចំលើប្តីប្រពន្ធគេឈ្លោះគ្នាដល់អញ្ចឹងទៅប្រពន្ធនឹងថាជេប្តីយោជេអានេះអានោះអញ្ចឹងឲ្យប្តីដាក់បាតដាក់បាតលោកបដាជេតមាត់នឹងប្រពន្ធបដាហើយលោកចេះថាខន្តីឲ្យញោមខន្តីឲ្យញោមកំតកំតអីខន្តីទៅញោមចាអញ្ចឹងណាដល់ពេលខន្តីញោមខន្តីញោមស្រាប់តែមានអីប្រពន្ធនឹងជេផងអីផងគប់ស្បែកជើងមកវើគប់ត្រូវថាគប់សដៅប្តីមិនមិនសដៅអត់ចំប្តីតចំប្រកេះលោកសង្ឃតចំប្រកេះលោកសង្ឃលោកសង្ឃនឹងមិនអីចាគឺអស់ខន្តីឯពេលហ្នឹងគឺថាឲ្យបាតហ្នឹងទៅឲ្យប្តីហ្នឹងកាន់មើលមើលមើលញោមញោមជួយកាន់បាតអាត្មាតិចអាត្មាវាយមកចោលកញ្ចក់ហ្នឹងឯណាណៃតិចមើលអាហ្នឹងចាអាហ្នឹងគឺរឿងខន្តីញោមខ្ញុំសូមជម្រាបអញ្ចឹងថាសំបីតែជាព្រះសង្ឃក៏មានបេះដូងក៏មានភាពក្រើកក្រោតដែរប៉ុន្តែគ្រាន់ថាព្រះសង្ឃចេះទប់អារម្មណ៍ខ្លាំងជាងយើងដែលជាមនុស្សបឋមជនពីព្រោះព្រះសង្ឃមានការអត់ធ្មត់ច្រើនដោយសារព្រះសង្ឃបានបួសបានរៀនបានរងាប់ចិត្តបានធ្វើការរៀនធម៌ខន្តីនៅក្នុងចិត្តច្រើនដូច្នេះហើយមានការខុសពីយើងដែលជាមនុស្សបឋមជនជាប្រសកសាមញ្ញធម្មតាហ្នឹងគឺច្រើនឧទាហរណ៍ថាយើងជាមនុស្សចាបឋមជនយើងមានកំហឹង100ព្រះសង្ឃនៅមានកំហឹងដែរការក្រើកក្រោតនៅមានដែរគឺនៅត្រឹម30ឬ40ចាវាខុសគ្នាត្រង់ប៉ុណ្ណឹងទេប៉ុន្តែគ្រាន់ថាតាមការពិតបេះដូងព្រះសង្ឃក៏មានបេះដូងដែរចាទឹកភ្នែកញោមដែលស្រក់លើទ្រូងអាត្មាគឺសិតតែមានន័យហើយគិតចប់ចាអរគុណច្រើនចាអរគុណច្រើននៅការដែលបងប្អូនចាតែងតែយល់ពីអារម្មណ៍របស់ខ្ញុំហើយគ្រប់គ្រងខ្ញុំរហូតមកចាyou are so true បងចាអរគុណច្រើនចិន្តាខាចាបងក៏អរគុណអូនឯងច្រើនដែរនៅការដែលអូនឯងឆាតចូលមកចាធ្វើការលួងលោមចិត្តអារម្មណ៍របស់បងឲ្យ be strong ឡើងហ្នឹងហើយអរគុណច្រើនចាI support you បងស្រី I know you are talking about ចាអរគុណច្រើនបង Francy បង Siu ចាអរគុណចាខ្ញុំនៅមានបងប្អូនប្រជាពលរដ្ឋខ្មែរមួយចំនួនធំច្រើនចាដែលគាត់ស្គាល់ខ្ញុំរយៈពេល 5-6 ឆ្នាំដែលជា friend របស់ខ្ញុំគឺគាត់បានស្គាល់ខ្ញុំច្បាស់ណាស់ថាចិនដាវីយ៉ាងម៉េចដូច្នេះហើយទោះបីជាអ្នកណាខំលាបពណ៌ឲ្យខ្ញុំក៏អត់លាបចេញជាពណ៌អីដែរចាខ្លាចតែអ្នកដែលអត់ទាន់ស្គាល់ខ្ញុំទេចាគាត់អត់ទាន់ស្គាល់ខ្ញុំក៏តតទៅតែលេង Facebook ក៏តតទៅអីទេប៉ុន្តែបើសិនជាអ្នកដែលគាត់ស្គាល់ខ្ញុំរយៈពេល 5-6 ឆ្នាំមកហើយចា
គឺគាត់ចង់អ្នកណាលៀបពណ៌ឬក៏យកស្អីយកភក់យកលមក់មកចាក់លើខ្ញុំក៏គាត់នៅតែមើលថាខ្ញុំជាចន្ទដាវីដល់ដែរអញ្ចឹងហើយអានឹងហើយគឺជាអីចាគឺជាមោទនភាពមួយសម្រាប់ខ្ញុំគេថាមាសទឹកដប់បោះចូលភក់ក៏នៅតែជាមាសទឹកដប់គ្រាន់តែវាប្រឡាក់ខ្មៅបន្តិចនៅពេលដែលយើងមកយកមកលាងសាប៊ូក៏នៅតែជាមាសទឹកដប់ដដែលចានឹងហើយគឺជាតម្លៃរបស់មនុស្សចាមិនចាំបាច់យើងគួយអួតថាខ្ញុំថ្លៃថ្នូរឬអីទេណាទោះបីជាអ្នកឯងជេរបរាខ្ញុំថាខ្ញុំជាស្រីសំផឹងជាស្រីស្ត្រីបេសកាចារជាអីក៏ដោយមហាជនគេមិនដាល់គិតថាសម្លេងរបស់អ្នកឯងនឹងធ្វើឲ្យអ្នកឯងនឹងខ្លាចទៅជាអ្នកថ្លៃថ្នូរទេសម្លេងរបស់អ្នកឯងដែលកំពុងតែដៀលជេរប្រមាថមើងងាយខ្ញុំហ្នឹងគឺកំពុងតែចាក់ដោតចំពោះបេះដូងនៃអ្នកគ្រប់គ្រងរបស់ខ្ញុំទេណាខ្ញុំសូមជម្រាបអញ្ចឹងអញ្ចឹងប៉ុន្តែសម្រាប់ខ្ញុំមានការឈឺចាប់ដូចគ្នាដែរពីព្រោះខ្ញុំជាមនុស្សដូចខ្ញុំនិយាយអញ្ចឹងសម្ដីអ្នកឯងជេរប្រមាថខ្ញុំតាំងបានមកណាខ្ញុំវិច្ខ្ញុំខ្ចប់ខ្ញុំຕົកក្នុងចិត្តចាមិនមែនខ្ញុំមនុស្សអត់គួរក្បាលគេជេរអីជេរបានតាមចិត្តទេចាខ្ញុំខំជាយាមទប់ខំជាយាមខ្ចប់ហើយបើសិនជាអ្នកឯងត្រូវការការគ្រប់គ្រងចាបើយើងជាមនុស្សឆ្លាតខ្ញុំសូមជម្រាបណាចង់តាក់ទាញ friend របស់ចន្ទវីដើម្បីទៅឲ្យគ្រប់គ្រងខ្លួនឯងដែរស្រួលទេកុំប៉ះពាល់ចន្ទវីកុំជេរបចោលចន្ទវីចាធ្វើការដើម្បីទៅបំរើជាតិ friend របស់ចន្ទវីប្រមាណ1000នាក់នៅក្នុង account ហ្នឹងអ្នកឯងប្រមូលបានទៅយ៉ាង easy ប៉ុន្តែបើអ្នកឯងចេញមកដូចស្កនជន់ដូចអរៈជន់បកាច់ទឹកបកាច់ដីជេរដៀលគេណាជេរដៀលខ្ញុំសួរថានៅពេលដែលអ្នកឯងជេរខ្ញុំណាអ្នកគ្រប់គ្រងរបស់ខ្ញុំប្រមាណអ្នកធ្វើឲ្យខឹងអ្នកឯងណាហើយអ្នកឯងជេរសូហ្វីអាន់ដឺសនណាសួរថាអ្នកគ្រប់គ្រង friend របស់សូហ្វីអាន់ដឺសនប្រមាណអ្នកដែលគេខឹងទៅអ្នកឯងណាដែលគេឈឺចាប់ដែលគេខឹងទៅអ្នកឯងវិញហើយបើអ្នកឯងជេរបងធីតាភូសួរអ្នកគ្រប់គ្រងរបស់ធីតាភូហ្នឹងប្រមាណអ្នកដែលគេខឹងគេជេរទៅអ្នកឯងគេបដាសាអ្នកឯងប៉ុន្តែគេបដាសាអ្នកឯងអត់បានរសាពេលដែលគេបដាសាគេកមិនគេទូមានអ្នកឯងគេអប់រំអ្នកឯងមិនថាក្នុងធម៌អីទេក្នុងផ្លូវរីកស្ថាបនាក៏ដោយគឺអ្នកឯងទទួលយកពីគេអត់បានគឺប្លុកគេចោលដូច្នេះហើយរាល់ថ្ងៃនៅក្នុងវីដេអូ live របស់អ្នកឯងអត់មានអ្នកណាក្រៅពីពួកអាវាចូលមកបន្លំធ្វើដង្កូវនៅក្នុងគណៈបកសង្គ្រោះជាតិវាចាក់ឲ្យអ្នកឯងខំអ្នកនៅក្នុងគណៈបកសង្គ្រោះជាតិតែប៉ុណ្ណោះកុំច្រឡំថាអ្នកដែលកមិនទៅគ្រប់គ្រងអ្នកឯងជេរបចោលអ្នកដែលបំរើការឲ្យគណៈបកសង្គ្រោះជាតិហ្នឹងគិតថាអ្នកនឹងគ្រប់គ្រងគណៈបកសង្គ្រោះជាតិអ្នកឯងឈួតសឹកណាពីព្រោះអ្នកដែលគ្រប់គ្រងគណៈបកសង្គ្រោះជាតិគេមិនដាល់គ្រប់គ្រងអ្នកឯងឲ្យវាយប្រហារសកម្មភាពឲ្យវាយប្រហារមនុស្សដែលបំរើសកម្មភាពរបស់គណៈបកសង្គ្រោះជាតិទេណាតិចថាច្រឡំឲ្យខ្លួនឯងថាខ្លួនឯងសិតតែបណ្ឌិតចាញ់មកបញ្យលខ្មែរបង្រៀនកូនខ្មែរឈួតសឹកអ្នកដែលសរសើរអ្នកឯងនាងឯងដែលវាយប្រហារអ្នកដែលធ្វើការបំពេញតួនាទីបំរើគណៈបកសង្គ្រោះជាតិមានតែពួកអារករឿងពួកអាជនបង្កប់ដង្កូវរបស់គណៈបកសង្គ្រោះជាតិដែលវាចេញពីគណៈបក CPP មកបង្កប់រុកគួននៅក្នុងគណៈបកសង្គ្រោះជាតិទេណាខ្ញុំសូមជម្រាបចឹងហើយអ្នកឯងសង្កេតមើលរាល់ថ្ងៃនេះហ่ะអ្នកដែលបំរើគណៈបកCPP អ្នកដែលនិយាយវីដេអូឃ្លីបបំរើគណៈបក CPPសួរថាអ្នកឯងមានត្រូវជាមួយអ្នកណាម្នាក់អត់ក្នុងនាមអ្នកឯងគឺជាស្ត្រីមួយដែលប្រើផ្លាកគណៈបករបស់សង្គ្រោះជាតិនេះចេញមកនិយាយវីដេអូរាល់ថ្ងៃនេះអ្នកឯងមានដែលត្រូវជាមួយអ្នកដែលនិយាយវីដេអូគ្រប់គ្រងគណៈបកសង្គ្រោះជាតិឬក៏សកម្មជនសកម្មចេញទៅធ្វើការសកម្មជាមួយគណៈបកសង្គ្រោះជាតិទៅបាតកម្មទៅណាទៅនិយាយបំរើគណៈបកសង្គ្រោះជាតិសួរថាអ្នកនាងឯងហងឯងនេះឯងនេះដែលត្រូវជាមួយអ្នកណាមួយឯងអត់មានទេអានឹងហើយបងប្អូនមហាជនអត់មានអីពិបាកមើលទេគឺសបញ្ជាក់ឲ្យឃើញថាវានេះគឺជាមនុស្សក្បាលមន់ក្តិតទាវាអត់មិនមែនថាវាមិនមែនថា
អូក្បាលមន់ខ្លួនមន់ក្តិតមន់ឯណាមនុស្សអញ្ចឹងគឺវាក្បាលមន់តែក្តិតវាទាចឹងបើសិនជាវាជាមនុស្សត្រឹមត្រូវចូលវងទាវាទាដែរចូលវងព្រៀបវាព្រៀបដូចគេដែរប៉ុន្តែមិនមែនទេមានសណ្ដានអញ្ចឹងគឺវាសណ្ដានទាក្តិតមន់សណ្ដានមន់ក្តិតទាវាអត់មានថាឥឡូវខ្ញុំអាហ្នឹងខ្ញុំឧទាហរណ៍ពីព្រោះបើសិនជាយើងចូលទៅក្នុងគណៈបក CPP ចាឬក៏គណៈបកសង្គ្រោះជាតិយើងត្រូវចូលឲ្យត្រូវគ្នាឧទាហរណ៍ថានាងនឹងគឺជាមនុស្សនៅក្នុងគណៈបកសង្គ្រោះជាតិបំរើគោលការណ៍របស់គណៈបកសង្គ្រោះជាតិរឿងអីដែលនាងនឹងវាយប្រហារមួយថ្ងៃចិញ្ចឹមច្រាំតែគណៈបកសង្គ្រោះជាតិសូត្រថាចិញ្ចឹមខ្ញុំនឹងឯងខ្ញុំគឺជាអីខ្ញុំគឺជាមនុស្សដែលបំរើគណៈបកសង្គ្រោះជាតិហ៎ចូលចិញ្ចឹមជេបចោបងសូហ្វីសូត្រថាបងសូហ្វីនឹងគឺជាអ្នកណាបងសូហ្វីនឹងជាអ្នកបំរើគណៈបក CPP ឯងមែនទេសូហ្វីអានសុនគឺជាអ្នកបំរើគណៈបកសង្គ្រោះជាតិដូចគ្នាបំរើគោលការណ៍គណៈបកសង្គ្រោះជាតិគឺជាសកម្មជនសកម្មនៅពេលដែលមានកម្មវិធីតបកម្មទៅបកម្មដូចគេដូចអញដែរណាហ៎វាយប្រហារអ្នកណាវាយប្រហារធីតាភូសូហ្វីធីតាភូនឹងអ្នកណាគេធីតាភូនឹងក៏ជាស្ត្រីនៅក្នុងគណៈបកសង្គ្រោះជាតិដូចគ្នាដែរអញ្ចឹងមាននាងឯងនឹងចាញ់ពីណាមកដែរនៅក្នុងគណៈបកសង្គ្រោះជាតិដូចគេដែរជាស្ត្រីដូចគេដែរមិនដាល់ត្រូវជាមួយតែណាម្នាក់នោះនាងឯងជាស្អីគឺជាមនុស្សដែលមានគេថាក្បាលផ្សេងក្តិតផ្សេងណាខ្ញុំអត់ចោទទេបងប្អូនតែបងប្អូនយកការវិភាគរបស់ខ្ញុំទៅពិចារណាមើលបើមនុស្សនឹងជាមនុស្សដែលមានបេះដូងក្បាលដូចគេដូចឯងបេះដូងចិត្តដូចគេដូចឯងមិនមែនសត្រូវជាមួយនឹងអ្នកធ្វើការបំរើគណៈបកសង្គ្រោះជាតិទេរាល់ថ្ងៃហ្នឹងបងប្អូនឃើញហើយបាក់ពួកវានឹងមានប្រមាណអ្នកអត់មានទេងាកទៅអាខ្មៅមួយនោះសណ្ដានឆ្កែខ្ញុំអត់ដែលខ្ញុំនិយាយតាំងពីថ្ងៃដែលមុនខ្ញុំទៅអាត្លង់តាមិញខ្ញុំថាខ្ញុំ ignore វាចោលទៅណានោះមកអាត្រូវគ្រាប់មួយណាគឺអាចិត្រាកៅខ្ញុំនិយាយតាំងពីនឹងមកណាអូរូបថតខ្ញុំផុសស្អីវាយកតកាត់សរសេរសំណេរូបថតខ្ញុំផុសស្អីវាយកតកាត់សរសេរសំណេរហើយអានឹងឯងចាគឺជាក្រុមអាឆ្កែឈ្មោះឆ្កែញីគ្នាវានឹងណាអាមានឆ្កែញីអត់ហ៊ានវាយវាបញ្ជូនអាឆ្កែឈ្មោះវាយណាអាឆ្កែឈ្មោះវាយមានឆ្កែឈ្មោះមានឆ្កែញីសៀណាហ្នឹងហើយអាឆ្កែឈ្មោះវាយមានឆ្កែញីសៀប៉ុន្តែខ្ញុំសួរបងប្អូនអាចមានឆ្កែញីហ្នឹងឯងវាអត់ត្រូវជាមួយគេនៅក្នុងគណៈបកសង្គ្រោះជាតិទេវាអត់ដែរត្រូវមួយណាដល់វាទៅសែបសន្តិវៈវិញវាទៅសែបគុកវិញចាសែបសន្តិវៈផានន័យថារួមភេទចាខ្ញុំនិយាយត្រង់ចាសែបវាសែបគុកវិញគឺវាសែបគុកជាមួយអាឆ្កែអាឆ្កែនោះឯងអាឆ្កែចត្រានោះឯងសួរថាអាមួយហ្នឹងវាដែរធ្វើការបម្រើសង្គ្រោះជាតិអីអត់ណាអានឹងហើយគឺជារនុកដើម្បីញុះញង់នៃការបំបែកបំបាក់មីឆ្កែញីហ្នឹងឯងនឹងខ្ញុំសូមជម្រាបអញ្ចឹងសូមបីតែខ្ញុំផុសចាខ្ញុំផុសរូប boyfriend របស់ខ្ញុំវាយកតកាត់តតសេសំណេខ្ញុំមកដល់ឃើញមនុស្សប្រុសណាថោកទៀបដូចសណ្ដានអាថោកហ្នឹងទេណាខ្ញុំមកដល់ឃើញខ្ញុំចង់យកប្តីជាតិអីក៏បានសោះអីក៏បានសម្រាប់ខ្ញុំគឺជារឿង freedom របស់ខ្ញុំខ្ញុំមេម៉ាយក៏ចំណាយពួកមាត់អាឆ្កែញីមួយឆ្កែឈ្មោះហ្នឹងដែរវាបុករុកខ្ញុំខ្ញុំដល់យកប្តីគេខ្ញុំដូចជារីខ្ញុំដូចសំផឹងឯសពគ្រប់បាត់យ៉ាងដល់ពេលខ្ញុំផុសរូប boyfriend ខ្ញុំអឺនាងចិនដាវីឥឡូវទៅយកអេស្ទើយអត់មានពួកមាត់អាឆ្កែប្រជាពលរដ្ឋខ្មែរច្រើនណាគេអត់ទុកពួកមាត់សមុំដូចមេចៅទេហែងទេអាហែងនឹងទុកពុកមាត់សមុំសមើសមែនសមាមនឹងហែងនឹងមេចៅអាចៅមរហែងនឹងហែងមេចៅអត់នោះមកអាថប់ទៀតហើយមើលមើលអ្នកថ្លៃធ្នូគេមិនដែលទុកពុកមាត់សមែនសមុំនឹងហែងទេអញប្រាប់ហែងចេះហើយហែងថាមនុស្សដែលអត់មានពុកមាត់សិតតែមនុស្សខ្ទើយមនុស្សពេកទេ
ចុះឲ្យមើលមើលលោកសំនងស៊ីអីដែលមានពុកមាត់ទេអ្នកដែលថ្លៃថ្នូរមកគោគេដែរទុកមាត់សមែនសមុំសមែនសមៅឲ្យហែងអាចឆ្កាឆ្កួតហ្នឹងអាហែងហ្នឹងកុំចេះតែអាហែងហ្នឹងអញមិនដាល់ឃើញមនុស្សណាថោកខៃចង្រៃចោលមកសៀតដូចហែងអានរក់ក្រៅពីមីថោកទៀបហ្នឹងមួយគ្មានអណាសែតគប់ហែងបានទេរាល់ថ្ងៃហ្នឹងអញ្ចឹងបានគេថាពាក្យចាស់គេនិយាយអត់ខុសទេបងប្អូនគេហៅណានាងរត់រនអ្នកមីខាត់លាក់រត់រអកបៈសាវាត្រូវគ្នាណាអ្នកដែលស្នេហាជាទាំងអស់វាអត់មានត្រូវជាមួយអ្នកណាវាតែត្រូវមួយអាខាត់លាក់ហ្នឹងឯងអកបៈសាហ្នឹងឯងណាវាតែត្រូវជាមួយអាហ្នឹងហើយដល់ឃើញថាអាហ្នឹងនឹងវាចូលលុយប្រមាណទៅចូលជាតិអត់ណាដល់ឃើញអាហ្នឹងវាហ៊ានទិញសម្បត្តិយន្តហោះទៅបាតកម្មទៅធ្វើចលនាជាមួយសង្គ្រោះជាតិអត់ទេណាយ៉ាងច្រើនវាតែធ្វើថាវាដូចថាគេទៅធ្វើបាតកម្មអីនៅញូវយ៉កហ្នឹងដោយសារចិត្តផ្ទះវាវិជិះឡានតែងទួយទៅជាមួយគេបានវាទៅដើម្បីឲ្យគេថាវានឹងជាគណៈបកសង្គ្រោះជាតិដែរណាអាហ្នឹងអាមនុស្សខូចហ្នឹងប៉ុន្តែអ្វីដែលធ្វើឲ្យថាវាលះបង់ដើម្បីគណៈបកសង្គ្រោះជាតិអត់ទេបងប្អូនចំណាំមើលពេលខ្លះទៅវាបែកស្លុយទៅបញ្ចោទៅសារចែមស្រុកទៅហ៎ពេលខ្លះទៅវាបែកស្លុយទៅបញ្ចោនិយាយមុខខ្មុកមុខខួងនិយាយកាចាស់មុខខំមុខខ្មោចទៅជេរសំរងស៊ីហ្នឹងទៅហ៎ពេលខ្លះទៅវាទៅតសាលស្អីណាអារិតឌីមុំដែលជាប់តំណែងរាសនៅទីក្រុងឡូវែលណាដែលជាតំណែងរាសដែលបំរើទ្រពងអាខ្វាក់ហ្នឹងណាអញ្ចឹងទៅហើយអានឹងហើយដែលមីថោកទៀបហ្នឹងវាទៅត្រូវជាមួយគឺត្រូវជាមួយអាថោកទៀបហ្នឹងរាល់ថ្ងៃហ្នឹងឯងប៉ុន្តែអ្នកដែលបំរើគោលការណ៍នៅក្នុងគណៈបកសង្គ្រោះជាតិអត់មានទេវាអត់ដែលត្រូវជាមួយអ្នកណាទេណាហើយបងប្អូនជួយពិចារណាមើលសម្ដីវារាល់ថ្ងៃហ្នឹងដែលវាជេរបចោគេវាប្រមាថគេហ្នឹងយ៉ាងម៉េចហើយវាថាវាស្នេហាជាតិវាស្នេហាជាតិណាវាខំណាស់ដើម្បីជាតិទៅធ្វើបាតកម្មអ្នកណាគ្មានអ្នកណាគេខំដើម្បីជាតិដូចវាទេមានតែវាមួយទេប្រជាពលរដ្ឋឯងទៅធ្វើរាប់ពាន់អ្នកហ្នឹងសឹកតែចោលមកទៀតមិនបានប្រហែលវាទេវានឹងអស់ចាជាងគេនៅលើโลกហ្នឹងតែទីបំផុតណាខ្ញុំសូមជម្រាបមាននឹងក្បាលមួយឯកកោណាបើយើងជាមនុស្សល្អយើងអាចអោបកសោបអ្នកដែលនៅជុំវិញខ្លួនយើងហ្នឹងគេថាដើមឈើដែលតិចតិចុំណាអ្នកដតៃទៀតគេមកជ្រកនៅក្នុងក្រោមលប់ឈើហ្នឹងចាទឹកតិចត្រីកុំណាខ្ញុំសូមជម្រាបអញ្ចឹងដល់ខ្ញុំមកទីក្រុងឡងបិចបងប្អូនប្រជាពលរដ្ឋគាត់មកកុំជាមួយតែខ្ញុំគាត់មកកុំជាមួយខ្ញុំគាត់ស្រឡាញ់ខ្ញុំគាត់រំអានខ្ញុំរហូតដល់មីចង្រៃនឹងវាចំណែនវាឈ្នាននេះវាកើតទុកមិនសុខចិត្តកើតទុកបុកម្នេញមានមីចង្រៃនឹងវាចំណែនហើយមិនអស់ចិត្តអាចង្រៃអាថោកទៀបនឹងវាជួយចំណែនជំនួសខ្លាចខ្ញុំមកតដើមតំណែងនៅក្នុងស្អីអាណាទីក្រុងឡងបិចនឹងទៀតខ្ញុំសូមជម្រាបថាអញ្ចេះខ្ញុំអត់ត្រូវការទេទូនីតិនឹងតំណែងខ្ញុំមានរួចហើយណាខ្ញុំមានរួចហើយហើយខ្ញុំក៏អត់ត្រូវការដែរតំណែងនឹងទូនីតិនឹងគ្មានប្រាក់ខែទេសម្រាប់ខ្ញុំអ្វីដែលគេដាក់តួនាទីឲ្យគឺខ្ញុំដើម្បីឲ្យខ្ញុំនឹងបំរើការងារឲ្យគេតែប៉ុណ្្នឹងទេណាមិនមែនតួនាទីនឹងក្នុងឲ្យខ្ញុំមាន power ទៅធ្វើស្អីមួយមិនមែនតួនាទីនឹងឲ្យខ្ញុំប្រាក់ខែខ្ញុំឬស្អីទេខ្ញុំអត់ត្រូវការទេបងប្អូនណាតួនាទីរាល់ថ្ងៃនៅតែថ្ងៃខ្ញុំលៀនលែងពីតួនាទីនោះទៀតបើសិនជាថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិអត់មានតម្លាភាពទុកបណ្ដោយឲ្យមានដង្កូវនឹងរុកនៅក្នុងសង្គ្រោះជាតិខ្ញុំនឹងលៀនលែងពីគណៈបកសង្គ្រោះជាតិលៀនលែងពីតំណែងអនុប្រធានសង្គ្រោះជាតិនៅទីក្រុង Vancouver ហើយលុយដែលខ្ញុំប្រមូលបានពីបងប្អូនសប្បុរសជនទាំងប្រមាណខ្ញុំនឹងផ្ញើបញ្ជូនទៅបងប្អូនសប្បុរសជនទាំងអស់អត់មានឲ្យសល់ទេមកកាក់ម៉ាសិនខ្ញុំផ្ញើទៅឲ្យគាត់យកទៅធ្វើអីជួយសង្គមជួយជាតិអីជារឿងរបស់គាត់នៅថ្ងៃក្រោយពីព្រោះអីខ្ញុំអត់ចង់ទៅបំរើមនុស្សដែលអត់មានតម្លាភាពខ្ញុំអត់ចង់ចូលរួមបំរើជាមួយថ្នាក់ដឹកនាំណាដែលអត់មានតម្លាភាពចំពោះបុគ្គលិកខ្លួនឯងទេណាពីព្រោះអីអាយយើងធ្វើចង់ងាប់ហើយនៅតែអត់មានតម្លៃ
ហើយអាមនុស្សឈួតវាអង្គុយតែនិយាយអង្គុយតែជេរអង្គុយតែវាយប្រហារយើងវាមានតម្លៃវាបានបានឈួតមួយទៀតណានឹងខ្ញុំសូមជម្រាបសួរថាតើមានតម្លាភាពទេណាខ្ញុំធ្វើការបំរើជាតិខ្ញុំអត់ចង់បានអ្វីពីជាតិតបស្នងខ្ញុំវិញទេតែអ្វីដែលខ្ញុំធ្វើបំរើជាតិសប្តាហ៍ថ្ងៃនេះបំរើបាក់សប្តាហ៍ថ្ងៃនេះគឺខ្ញុំត្រូវការឲ្យថ្នាក់ដឹកនាំមើលឃើញពីតម្លៃរបស់ខ្ញុំផងមិនមែនអ្វីដែលខ្ញុំធ្វើកន្លងមកការលះបង់របស់ខ្ញុំកន្លងមកស្មើនឹងសម្រាមនៅក្នុងកែវភ្នែករបស់អស់លោកទេណាខ្ញុំសូមជម្រាបអញ្ចឹងបើខ្ញុំអត់មានតម្លៃខ្ញុំស្មើនឹងសម្រាមនៅក្នុងកែវភ្នែករបស់អស់លោកសួរថាតើខ្ញុំត្រូវទ្រាំនៅក្នុងនឹងធ្វើអីទៀតបើយើងនៅក្នុងនឹងយើងអត់មានតម្លៃផងយើងខំធ្វើការចងប់ហ្នឹងយើងអត់មានតម្លៃផងយើងលះបង់ទាំងការងារទាំងពេលវេលាទាំងការមើលថែកូនចៅផងរបស់យើងផងនៅតែយើងអត់មានតម្លៃនៅក្នុងកែវភ្នែកគេផងតម្លៃរបស់យើងមិនស្មើនឹងពិថោកទាបមួយដែលយើងអង្គុយជេរបចោគេសប្តាហ៍ថ្ងៃនឹងផងសួរថាតើយើងនៅទ្រាំនៅធ្វើអីទៀតណាហើយខ្ញុំក៏ដឹងពីទឹកចិត្តរបស់បងប្អូនដែលមិនចង់ឲ្យខ្ញុំចាក់ចាញ់ណាប៉ុន្តែបងប្អូនជួយពិចារណាមើលខ្ញុំមើលថាតើខ្ញុំត្រូវមានតម្លៃនៅឈរនៅធ្វើការនៅបម្រើនៅក្នុងបាក់នឹងតទៅទៀតទេបើសិនជានៅក្នុងគណៈបាក់នឹងអត់មានតម្លាភាពសម្រាប់ខ្ញុំណាគេអត់ដែលឲ្យតម្លៃនៅអ្វីដែលខ្ញុំធ្វើបានផងហ្នឹងអញ្ចឹងសួរថាខ្ញុំនៅធ្វើការធ្វើអីទៀតណាហ្នឹងហើយអញ្ចឹងបើយើងចាក់ចាញ់ក៏យើងអត់តម្លៃយើងនៅក៏យើងអត់តម្លៃអញ្ចឹងយើងខំប្រឹងធ្វើអីយើងຕົកពេលនឹង freedom សម្រាប់ជីវិតរបស់យើងទៅមិនយើងសប្បាយជាងណាហើយខ្ញុំបើសិនដល់ខ្ញុំចាញ់ពីគណៈបកសង្គ្រោះជាតិខ្ញុំសូមជម្រាបបងប្អូនថាខ្ញុំនឹងធ្វើជាចិនដាវីដូចពីមុនខ្ញុំចូលបម្រើគណៈបកសង្គ្រោះជាតិគឺចាប់រយៈពេលប្រហែលជាមួយឆ្នាំមុនដែលគេចាប់លោកប្រធានសំលោកប្រធានគឹមសខាចូលពន្ធនាគារចាប្រហែលជាមួយខែឬ2ខែដែលខ្ញុំចូលបម្រើនៅក្នុងគណៈបកសង្គ្រោះជាតិសុបហើយដែលខ្ញុំដែលគេតែងតាំងខ្ញុំគឺជាអនុប្រធានប្រចាំនៅទីក្រុង Vancouver ប៉ុន្តែពីមុនខ្ញុំគ្រាន់តែជាមនុស្សម្នាក់ដែលលេងនៅក្នុងបណ្ដាញ Facebook ហើយខ្ញុំធ្វើការបម្រើសង្គមចាខ្ញុំអាចមានដូចថាជំនឿការទុកចិត្តពីបងប្អូនប្រជាពលរដ្ឋខ្មែរអញ្ចឹងខ្ញុំអាចអំពាវនាវរកលុយមូលនិធិជួយបងប្អូនទៅតាមការការសាងសង់សាលារៀនការជីកដងទឹកចាឬក៏ការជួយបងប្អូនប្រជាពលរដ្ឋត្រូវគេជន់រងគ្រោះត្រូវទទួលភាពអយុត្តិធម៌ពីសង្គមហ៊ុនសែនខ្ញុំជួយតាមរយៈអញ្ចឹងប៉ុន្តែដោយសារខ្ញុំគិតថាបើយើងនៅតែជួយគាត់អញ្ចឹងទៀតយើងនឹងជួយគាត់មួយជីវិតបើយើងចង់ឲ្យថាយើងលែងជួយគាត់អញ្ចឹងទៀតយើងត្រូវតែធ្វើម៉េចឲ្យរដ្ឋាភិបាលយើងមានការផ្លាស់ប្ដូររបបនៅពេលដែលរដ្ឋាភិបាលមានការផ្លាស់ប្ដូររបបប្រជាពលរដ្ឋយើងនឹងមានការងារធ្វើល្អចានឹងមានមន្ទីរពេទ្យត្រឹមត្រូវនឹងមានសាលារៀនត្រឹមត្រូវកូនក្មេងលេងអនាថាកូនក្មេងលេងហាត់កាយកូនក្មេងលេងអត់សាលារៀនចាស់ជរាលេងអត់មានចំណីអាហារហូបចាលេងអត់មានពេទ្យពេទ្យឈឺអត់មានពេទ្យព្យាបាលចាអញ្ចឹងនៅពេលដែលប្រទេសជាតិយើងមានការរីកចម្រើនមានការផ្លាស់ប្ដូររចនាសម្ព័ន្ធនៃការត្រួតត្រានៃការគ្រប់គ្រងមនុស្សដោយរបបហ៊ុនសែននេះយើងប្រជាពលរដ្ឋយើងនៅមានការសបោសមាអញ្ចឹងយើងក៏មិនចាំបាច់ហត់នឿយក្នុងការស្វែងរកថវិកាជំនួយឲ្យគាត់ផ្ដក់ឲ្យគាត់ទៀតដែរបើយើងអត់មានការផ្លាស់ប្ដូរទេទោះបីយើងមានភ្នំមាសមួយសម្រាប់លក់យកលុយទៅជួយគាត់ក៏ជួយអត់រួចដែរប្រទេសកម្ពុជាយើងអញ្ចឹងអ្វីដែលយើងចង់ជួយរំដោះប្រទេសកម្ពុជាគឺមានតែរំដោះនិងផ្លាស់ប្ដូររបបសុខភាពចេញទេអញ្ចឹងដូចក្នុងខ្ញុំតែងតែនិយាយឲ្យអំពាវនាវថាបងប្អូនទាំងឡាយដែលតែងតែជួយលុយនិងជួយថវិកាតាមរយៈសប្បុរសធម៌
នៅក្នុងដែលបងប្អូនអាណិតជនរងគ្រោះនៅស្រុកខ្មែរហូហាយចាអ្នកខ្លះគេអត់និយាយប៉ុន្តែរាប់ពាន់រាប់ម៉ឺនទីរាប់អត់អស់ហើយបើសិនជាគិតចំនួនទឹកដូចបាក់គេអញ្ចឹងនៅក្នុងឱកាសនេះហេសូមបងប្អូនចូលមកក្នុងគណៈបកសង្គ្រោះជាតិមិនមែនចូលមកធ្វើការទេគឺចូលមក support ថាវិការបងប្អូនចូលមកក្នុងគណៈបកសង្គ្រោះជាតិពេលនេះគឺមានតម្លៃក្នុងការផ្លាស់ប្ដូររបបហ៊ុនសែនចេញនៅពេលដែលមានការផ្លាស់ប្ដូរបងប្អូននឹងលែងត្រូវការខ្វល់ខ្វាយពីបងប្អូនប្រជាពលរដ្ឋខ្មែរដោយសម័យបច្ចុប្បន្ននេះទៀតហើយពេលដែលប្រទេសយើងមានការផ្លាស់ប្ដូរចា៎នាយករដ្ឋមន្ត្រីមិនដែលមានខួរក្បាលឆ្លាតដូចជាលោកប្រធានសមរង្ស៊ីនាយករដ្ឋមន្ត្រីដែលមានចំណេះដឹងត្រឹមត្រូវចេញពីប្រទេសលទ្ធិប្រជាធិបតេយ្យទៅគេនឹងរៀបចំប្រព័ន្ធរស់នៅឲ្យប្រជាពលរដ្ឋខ្មែរដូចនៅខាងប្រទេសលទ្ធិប្រជាធិបតេយ្យដូចគ្នាដែរ្វីត្បិតតែយើងអត់អាចធ្វើទៅតាមលទ្ធិដូចទៅតាមប្រទេសស្តង់ដារប្រទេសកាណាដាឬក៏ប្រទេសអាមេរិកបាន 100% ក៏យើងចាចាប់ផ្ដើម start ពីជំហាន0ឡើងទៅដូចគ្នាមិនមែនថា30ឆ្នាំហើយនៅតែអត់មានការចាប់ផ្ដើមទេចាអញ្ចឹងហើយបើយើងចាប់ផ្ដើមពីជំហាន0ទៅអញ្ចឹងបងប្អូនប្រជាពលរដ្ឋខ្មែរពេលដែលមាននាយករដ្ឋមន្ត្រីថ្មីដែលទៅពីប្រទេសមហាអំណាចដែលទៅពីប្រទេសលទ្ធិប្រជាធិបតេយ្យគាត់នឹងរៀបចំរចនាសម្ព័ន្ធទៅតាមស្តង់ដារខាងគេនេះចា៎គាត់ធ្វើឲ្យប្រជាពលរដ្ឋមានការងារធ្វើមិនចាំបាច់ប្រាក់ខែ1000ដុល្លារឬក៏ប្រមាណនេះស្តាតដបងឲ្យបានឲ្យតែបានប្រហែលនឹងស្រុកដែលនៅជុំវិញឃ្លៀករបស់កម្ពុជានឹងឲ្យប្រហែលទៅស្មើប្រទេសថៃប្រទេសយួនដែលគេឲ្យផ្ដល់ប្រាក់ខែឲ្យកម្មកររបស់គេមួយខែ350ទៅ300ដុល្លារទៅ500ដុល្លារហ្នឹងបានហើយណាហ្នឹងហើយហើយធ្វើម៉េចឲ្យសាលារៀនរបស់យើងហ្នឹងមានប្រព័ន្ធអប់រំត្រឹមត្រូវច្បាស់លាស់ហើយប្រព័ន្ធសុខាភិបាលហ្នឹងក៏ច្បាស់លាស់ហើយការរៀបចំច្បាប់ចរាចរណ៍ហ្នឹងឲ្យត្រឹមត្រូវកុំឲ្យបើកបុកគ្នាស្លាប់ដោយរាល់ថ្ងៃហ្នឹងក៏ជើងគ្នាហ្នឹងគឺបានហើយណាមិនចាំបាច់ឲ្យថាអូចូលទៅរកប្រាក់ឌីវ៉ាត់ដូចចែមសុកថ្ងៃមុនថាសំរាសីណាទៅនិយាយរឿងលុយប្រាក់ខែ1ម៉ោង5 10រៀលអីណាអានឹងគាត់គ្រាន់តែប្រៀបធៀបទេគាត់ថានៅគេនេះ1ម៉ោង15ដុល្លារប៉ុន្តែនៅស្រុកខ្មែរវិញណាចាប្រហែល1ម៉ោង15ដុល្លារមួយថ្ងៃគេធ្វើ10ម៉ោង8ម៉ោងក៏គេបាន100ដុល្លារជាងដែរអញ្ចឹងគេធ្វើតាមមួយថ្ងៃស្មើនឹងប្រជាពលរដ្ឋខ្មែរធ្វើមួយខែឯណោះគាត់គ្រាន់តែប្រៀបធៀបអញ្ចឹងតើមានអីខុសចែមសុកហើយណាហ្នឹងហើយហើយរឿងចាំសក់ទៀតក៏ដូចជាល្បីល្បាញដែរនៅក្នុងបណ្ដាញ Facebook ហ្នឹងប៉ុន្តែដោយសារខ្ញុំអត់មានឱកាសតាមដានចា៎ទីប្រុសបងប្អូននឹងស្រាប់អីមានអីត្រូវតាមដានមនុស្សវាចង្រៃនៅក្នុងប៉ហ្នឹងចាវាតាមតែឈ្នានេះខ្ញុំទេខ្ញុំរាល់ថ្ងៃខ្ញុំអស់កម្លាំងគ្មានពេលឲ្យទៅទប់ស្កាត់នឹងសត្រូវឯងមានកម្លាំងតែងទួយធ្វើការដើម្បីបំរើប៉គេចោតគេលៀបពណ៌គេវាយប្រហារមានកម្លាំងតែងទួយចង់និយាយចេញlay talk show ដើម្បីព្យាយាមពន្យល់បកស្រាយទៅបងប្អូនប្រជាពលរដ្ឋនៅការលៀបពណ៌របស់ចែមសុកទៅលើលោកសំរងស៊ីនៅការលៀបពណ៌របស់ពួកគណៈបកប្រជាជនទៅលើគណៈបកសង្គ្រោះជាតិក៏ខ្ញុំគ្មានឱកាសដែរដោយសារអីដោយសារពួកមីឆ្លើងសង្គមពួកមីដេរឆានអស់ហ្នឹងវាចាំតែចាក់រុកបុករុកខ្ញុំអញ្ចឹងសូមថាតើខ្ញុំមានឱកាសអីធ្វើការអត់មានទេណាត្រង់ចំណុចហ្នឹងហើយដែលខ្ញុំគិតថាមាននេះវាចូលនៅក្នុងគណៈបកសង្គ្រោះជាតិមិនមែនដើម្បីបំរើគណៈបកសង្គ្រោះជាតិទេគឺដើម្បីបំផ្លាញធនធានមនុស្សនៅក្នុងគណៈបកសង្គ្រោះជាតិតែប៉ុណ្ណោះរាល់ពេលដែលចេញសកម្មភាពបើខ្ញុំទៅធ្វើបាតកម្មឬទៅធ្វើអីជួបប្រជុំជាមួយលោកសំរងស៊ីកន្លែងណាកន្លែងណានោះគឺវាចាប់ផ្ដើមបុករុកខ្ញុំអត់មានថ្ងៃឈប់អត់មានថ្ងៃណាដែលវាដកស្រាក់ស្រានេះមានបញ្ហាខ្លាំងខ្លះនៅពេលដែលខ្ញុំចេញបេសកកម្មធ្វើការដើម្បីបំរើគណៈបកសង្គ្រោះជាតិនឹងតែម្ដង
អញ្ចឹងត្រង់ចំណុចនឹងផ្នែកដឹកនាំណាអត់ដែលបានចាប់អត់ដែលបានចាប់ការសង្ស័យនឹងនេះអត់ដែលបានដឹងថាមីមួយនឹងវាធ្វើអីទេអត់ដែលបានអានឹងគឺជាកំហុសឆ្គងធំមួយរបស់ផ្នែកដឹកនាំហើយក្នុងនាមជាផ្នែកដឹកនាំសូមមេត្តាចូលមើលខមមិនរបស់វាទៅណាចូលមើលខមមិនចូលកុំចេះតែ share វីដេអូផ្ដេសផ្ដាស់មុននឹង share ចាបងប្អូនដឹងមិនថាហេតុអីរាល់ថ្ងៃវាមានប្រជាប្រិយភាពដោយសារអីពេលដែលវា live វីដេអូម្ដងម្ដងវា take ទៅឲ្យនៅក្នុងaccount របស់គេផង invite ផង share ផងអញ្ចឹងទៅហើយថ្នាក់ដឹកនាំមួយចំនួនអត់បានដឹងថាវានិយាយឲ្យចរណាសង្គ្រោះជាតិវានិយាយឲ្យគណៈបកសង្គ្រោះជាតិអត់បានស្ដាប់ចេះតែជួយ share បន្តឲ្យទៅណាអញ្ចឹងហើយវាអត់មានវាអីទេអ្វីដែលបានថាបានគេ like គេ share ហ្នឹងដោយសារគេអត់ដឹងហើយអាគេចំចាប់អាចំណុចវីដេអូខ្លីៗហ្នឹងគេគ្មានពេលអង្គុយស្ដាប់មើលយើងនិយាយ2-3ម៉ោងទេគេលើកតែចំណុចខ្លីៗហ្នឹងដើម្បីមកឆ្លោះបញ្ចាំងសោះបញ្ចាក់ឲ្យឃើញសណ្ដានមនុស្សនឹងយ៉ាងម៉េចមិនមែនគេខូចទេប៉ុន្តែគេធ្វើនឹងដើម្បីមហាជនមួយចំនួនគាត់អត់មានពេលវេលាសម្រាប់ waste time ចំនួន2ម៉ោង3ម៉ោងទៅតាមដានវីដេអូរបស់យើងណាហ្នឹងហើយអញ្ចឹងអត់មានអីទេខ្ញុំចង់អានខមមិនរបស់បងប្អូនតិចចារៀនបានតិចមានគំនិតស្នេហាជាតិក្រុមបាជាជាងអ្នករៀនច្រើនដែលមានគំនិតបំផ្លាញជាតិដែរបងចាអរគុណត្រឹមត្រូវផៃមនីត្បូងខ្មុំចាយើងមានឆន្ទៈស្រឡាញ់ជាតិមិនគិតថាយើងរៀនបានតិចឬមានរៀនបានច្រើនណាអាខ្លះរៀនដល់បណ្ឌិតឯនៅចៅមសៀតទៀតអូចាអញ្ចឹងដូច្នេះហើយចំណេះដឹងរបស់មនុស្សគ្រាន់តែបង្រៀនមនុស្សឲ្យយល់ដឹងតែប៉ុណ្ណោះมันអាចកែផ្លាស់ប្រោផ្លាស់ប្ដូរនិស័យរបស់មនុស្សឯងបើមនុស្សនឹងមាននិស័យក្បត់មាននិស័យគេថាលោភលន់មាននិស័យបុគ្គលនិយមសួនតួនិយមទូបីរៀនដល់កប់មេកប់ពពកយ៉ាងណាក៏វានៅតែក្បត់ជាតិដែរណាខ្ញុំសូមជម្រាបចាស់ប៉ុន្តែអ្នកដែលមានឆន្ទៈពិតប្រាកដអ្នកដែលមានបេះដូងគេថាសុភ័ក្រប្រកបដោយសុភ័ក្រវិនិច្ឆ័យចាចេះគិតអ្វីដែលខុសចេះគិតអ្វីដែលត្រូវចេះថ្លឹងថ្លែងនៅអ្វីដែលត្រឹមត្រូវនោះគឺមិនចាំបាច់ថាយើងរៀនដល់ណាទេបើយើងរៀនកាន់តែចេះយើងកាន់តែចម្រើនប៉ុន្តែទោះបីតែយើងអត់បានរៀនសូត្រក៏ដោយប៉ុន្តែយើងប្រៀបធៀបនឹងអាមនុស្សបណ្ឌិតមួយចំនួនដែលកំណត់វិចារមសៀតហ្នឹងគឺខុសគ្នាដូចមេឃនឹងដីណាមិនចាំបាច់វាស់វែងកម្រិតវិជ្ជាទេមិនមែនថាអូអ្នកឯងស្នេហាជាតិតើតអ្នកឯងមានកម្រិតវិជ្ជាប្រហែលនេះទេទឹកចិត្តស្នេហាជាតិរបស់យើងមិនអាចវាស់យកចំណេះវិជ្ជាមកវាស់វែងបានទេនៅខ្ញុំសូមជម្រាបអញ្ចឹងណាហ្នឹងហើយចាអរគុណច្រើននៅអ្នកដែលស្គាល់ខ្ញុំទាំងថ្មីទាំងចាស់ហើយនឹងបានស្គាល់ខ្ញុំកាន់តែច្រើនហើយក៏អរគុណច្រើននៅការដែលមានជំនឿចិត្តរបស់បងប្អូនមកលើខ្ញុំចាអរគុណ I'm support you your idea all the time ចាអរគុណច្រើននៅអ្នកដែល support my idea ខ្ញុំជឿបងស្រីខ្ញុំគ្រប់ត្រង 100% ចាអរគុណច្រើនចាអញ្ចឹងដូចខ្ញុំផុសអីអញ្ចឹងក៏មានមនុស្សមួយចំនួនអូគេសប្បាយចិត្តណាស់ដែលខ្ញុំលែងជឿលែងទុកចិត្តលើសាមរាសីខ្ញុំសូមបញ្ជាក់ទៀតថាទោះបីជាខ្ញុំលៀនលែងពីគណៈបកសង្គ្រោះជាតិក៏ដោយបើសិនជាថ្ងៃណាមួយដែលខ្ញុំលៀនលែងពីគណៈបកសង្គ្រោះជាតិក៏ខ្ញុំអត់វាយប្រហារលោកសាមរាសីដែរខ្ញុំនៅតែគ្រប់គ្រងលោកសាមរាសី forever សម្រាប់អនាគតរបស់ជាតិខ្មែរមាតុភូមិខ្មែរណាខ្ញុំមិនមែនចោលមកទៀតថាតិចថាខ្ញុំលែងខ្វល់ខ្វាយទៅរឿងគណៈបកខ្ញុំហត់នឿយចាប់តែខ្ញុំទៅវាយប្រហារលោកសំរងស៊ីខ្ញុំមិនមែនឈួតដោយពួកអាត្រឹមត្រូវឬក៏អារររឿងមួយចំនួនទេខ្ញុំសូមជម្រាបអញ្ចឹងណា
ហ្នឹងហើយតិចថាច្រឡំចាអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាច្រើនខ្ញុំអត់មានពាក្យអីនិយាយច្រើនជាងនេះទេហើយខ្ញុំគិតថាអ្វីដែលខ្ញុំនិយាយយូរហើយហើយខ្ញុំគិតថាអ្វីដែលខ្ញុំនិយាយគឺច្បាស់លាស់ហើយឃ្លាឃ្លាទៀតខ្ញុំនិយាយភាសាខ្មែរបើសិនជាច្បាស់ឬមិនច្បាស់អីខ្ញុំក៏មិនដឹងដែរប៉ុន្តែអ្វីដែលខ្ញុំនិយាយបញ្យលបងប្អូនខ្ញុំគិតថាខ្ញុំព្យាយាមបញ្យលអស់ពីលទ្ធភាពរបស់ខ្ញុំហើយក៏គិតថាច្បាស់លាស់ដែរអញ្ចឹងខ្ញុំសង្ឃឹមថាមនុស្សដែលឆ្លាតវៃដូចបងស្រីចំនួននេះរដីសង្ឃឹមនឹងយល់ពីអត្តន័យអ្វីដែលខ្ញុំធ្វើចាចំពោះរឿងទឹកប្រាក់ $2,000 ដុល្លារហ្នឹងចាគឺហើយមានមួយទៀតខ្ញុំវិសនឹងផ្លេចចាគឺចំនួននេះរដីបានតសេនៅលើឆាតនៅលើទំព័រនេះរបស់ខ្លួនឯងទៀតគេថាខ្ញុំបានចូលរួមជាមួយ Sun TV $1,050រួចមកហើយណាខ្ញុំសូមជម្រាបថាខ្ញុំបានសួរទៅថ្នាក់ដឹកនាំខាងលើថាតើ Sun TV ហ្នឹងចាមានគាត់មានតួនាទីអីដើម្បីមកប្រមូលលុយមូលនិធិឲ្យគណៈបកសង្គ្រោះជាតិអត់ចាគឺលោកជាកំលីថាអត់មានទេចាលោកគឺSun TV អត់មានទូនាទីអីប្រមូលលុយមូលនិធិរបស់គណៈបកសង្គ្រោះជាតិទេខ្ញុំសូមជម្រាបចឹងណាអញ្ចឹងបងប្អូនស្រីចំនួននេះរដីដែលចូលចំនួនទឹកលុយអី $1,000 $50ទៅតាម Sun TV ហ្នឹងខ្ញុំអត់ដឹងថាបងប្អូនចូលទៅជួយខាងផ្នែកអីទេចាអញ្ចឹងបានខ្ញុំសូមជម្រាបបងប្អូនណាចាយើងចូលទៅកន្លែងណាក៏ដោយចូលឲ្យត្រូវផ្លូវចាបើចូលថកខុសផ្លូវស្ដាយលុយរបស់យើងស្ដាយថវិការបស់យើងអញ្ចឹងអ្វីដែលខ្ញុំនិយាយមិនមែននិយាយចង់ថាបងប្អូនស្រីចូលទៅតាម Sun TV ហ្នឹងចូលដោយសាររឿងអីណាវាអត់មានអំណាចណាច្បាស់លាស់អត់មានគេថាអត់មានផ្ោះតាងណាហ្នឹងហើយអត់មានផ្ោះតាងហើយអ្វីដែលខ្ញុំនិយាយមិនមែនសំដៅទៅលើការទឹកលុយ $2,000 ដុល្លារហ្នឹងទេ $1,050 ដុល្លារហ្នឹងមិនដឹងបងអូនជួយទៅលើអីទេអ្វីដែលខ្ញុំនិយាយគឺចង់តែបញ្ជាក់ពាក្យបងអូនមួយដែលបងអូនថាបងអូននឹងចូល $2,000 ដុល្លារដើម្បីត្រត្រង់ដំណើរមាតុភូមិនិវត្តរបស់លោកសំរងស៊ីហើយទឹកលុយដែលគេប្រមូលមូលនិធិក្នុងការដំណើរធ្វើមាតុភូមិនិវត្តរបស់លោកសំរងស៊ីនេះអត់មានខាងព័ត៌មានណាខាងប៉ុស Sun TV ណាមកប្រម៉ូទទេអញ្ចឹងបងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់កុំឲ្យមានការច្រឡំកុំឲ្យថាយើងចង់ជួយជាតិដែរលុយ50លុយ100របស់យើងដែលចូលទៅជួយលើគណៈបកសង្គ្រោះជាតិដែលចង់ឲ្យមានការផ្លាស់ប្ដូរនៅស្រុកខ្មែរកុំឲ្យចូលទៅខុសទិសដៅណាខ្ញុំសូមបញ្ជាក់ថា Sun TV អត់មានគម្រោងប្រម៉ូទថវិកាដើម្បីជួយសង្គ្រោះជាតិក្នុងការធ្វើមាតុភូមិនិវត្តរបស់លោកសំរងស៊ីឡើយអញ្ចឹងបងអូនស្រីឯងយកបងអូនស្រីចំណូលនេះដៃនេះយកសំណេរថាជួយ $1,050 ដុល្លារទៅខាង Sun TV ហ្នឹងមិនដឹងថាបងអូនស្រីឯងជួយទៅលើអីទេតែអ្វីដែលខ្ញុំនិយាយគឺចង់ចុចនៅលើសម្ដៅសម្ដីរបស់បងអូនស្រីគឺចូលទៅលើមាតុភូមិនិវត្តរបស់លោកសំរងស៊ីដូច្នេះហើយខ្ញុំបានបញ្ជាក់ពីថ្នាក់ដឹកនាំខាងលើឲ្យបងប្អូនជនរួមជាតិខ្មែរទាំងអស់សូមមេត្តាជ្រាបណាបើសិនជាបងប្អូនចង់ចូលលុយមូលនិធិក្នុងការធ្វើមាតុភូមិនិវត្តរបស់លោកសំរងស៊ីមិនចូលទៅតាម Sun TV ទេតិចថាចូលទៅខុសកន្លែងស្ដាយលុយរបស់យើងណាខ្ញុំសូមជម្រាបបងប្អូនហើយអញ្ចឹងខ្ញុំអត់មានអីទៀតទេខ្ញុំគ្រាន់តែចង់បញ្ជាក់តែប៉ុណ្ណឹងហើយក៏សូមជូនដំណឹងបងប្អូនបន្តិចទៀតដែរថាបើសិនជាបងប្អូនណានៅមានចំណាប់អារម្មណ៍ចង់ជួយថវិកាតាមរយៈខ្ញុំដើម្បីត្រត្រង់ដំណើរមាតុភូមិនិវត្តរបស់អាយអាដាមសំរងស៊ីអាចទំនាក់ទំនងមកលេខទូរស័ព្ទរបស់ខ្ញុំបានគឺ562 787 4401ណាគឺលេខទូរស័ព្ទរបស់ខ្ញុំ
562 787 4401ណា562 787 4401ចា៎